សូមស្វាគមន៍សាជាថ្មីមកកាន់ទិវាភាពជាអ្នកដឹកនាំឆ្នាំ2017នៅក្នុងវគ្គនេះគឺជាវេទិកាចែកចាយពិភាក្សារបស់វាគ្មិនទាំង4រូបរបស់យើងទៅលើប្រធានបទតើបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ៗអាចខ្លាយទៅជាអ្នកដឹកនាំដូច្នេះសូមអនុញ្ញាតឲ្យអ្នកខ្ញុំចាសូមគ្រប់អញ្ជើញវាគ្មិនទាំង4រូបអញ្ជើញឡើងទៅលើវេទិកានាងខ្ញុំសូមគ្រប់អញ្ជើញលោកជំទាវសឿសុជាតាអនុរដ្ឋលេខាធិការនៃក្រសួងអប់រំយុវជននិងកីឡាអញ្ជើញឡើងទៅលើវេទិកានាងខ្ញុំក៏សូមគ្រប់អញ្ជើញអាដាមតៃឡូរិនសាកលវិទ្យាធិការសាកលវិទ្យាល័យ Western អញ្ជើញឡើងលើវេទិកាអ្នកខ្ញុំសូមគ្រប់អញ្ជើញលោកម៉ាត់សាដាតនាយកធនធានមនុស្សនៃធនាគារ ANZ Royal អញ្ជើញឡើងលើវេទិកានិងសូមគ្រប់អញ្ជើញលោកហូរតនៈនាយកប្រតិបត្តិធនធានមនុស្សនៃធនាគារ A Srida PLC អញ្ជើញឡើងលើវេទិកានៅក្នុងកិច្ចពិភាក្សានេះគឺយើងមានចាវាគ្មិនចំនួន4រូបនិងមានអ្នកសម្របសម្រួលរបស់យើងមួយរូបគឺលោកហៅចន្ទរដ្ឋាដូច្នេះអ្នកខ្ញុំសូមប្រគល់វេទិកានេះជូនទៅដល់លោករដ្ឋាចាសសូមអរគុណជាបឋមសូមគ្រប់អឺលោកជំទាវឃឹមចម្រើនតំណាងដ៏ខ្ពង់ខ្ពស់របស់លោកជំទាវរដ្ឋមន្ត្រីដែលបានផ្ដល់កិត្តិយសសម្រាប់កម្មវិធីរបស់យើងទាំង3ថ្ងៃហើយថ្ងៃនេះគឺពិតជាមានកិត្តិយសមែនទែនដែលបានធ្វើជាអ្នកសម្របសម្រួលដើម្បីឲ្យញ៉ាំងឲ្យកម្មវិធីរបស់យើងស្ដីពីការបង្កើតបរិយាកាសឲ្យមនុស្សម្នាក់ៗអាចក្លាយជាអ្នកដឹកនាំដោយទទួលបានកិត្តិយសពីលោកជំទាវសឹងសុធាតាក៏ដូចជាអាយដាមតៃរិនក៏ដូចជាលោកហូម៉ាត់សាដាក៏ដូចជាលោកហូរតនៈដែលខាងមកពី ACJDA ហើយនឹងANSON ខ្ញុំគិតថាអ្វីដែលជាប្រធានបទសម្រាប់យើងជជែកគ្នាថ្ងៃនេះយើងបានស្ដាប់វាគ្មិនទាំង4មកគឺបានទទួលស្គាល់ថាសំខាន់ណាស់ស្ថាប័នគ្រូសាស្ថាប័នអប់រំគឺសិតតែជាកន្លែងដែលបណ្ដុះមនុស្សអញ្ចឹងមានន័យថាមនុស្សជាតិឬក៏កម្ពុជារបស់យើងនឹងទៅយ៉ាងម៉េចគឺវាអាស្រ័យទៅលើស្ថាប័នគ្រួសារនីមួយៗក៏ដូចជាស្ថាប័នអប់រំរបស់យើងហើយខ្ញុំគិតថាជារឿងពិតស្ថាប័នអប់រំគឺជាស្ថាប័ន official ផ្លូវការតែមួយគត់ដែលមានតួនាទីក្នុងការនិយាយអប់រំមនុស្សបានហើយនឹងទី2គឺស្ថាប័នគ្រួសារក៏ជាស្ថាប័នដែលផ្លូវការមួយដែលមានសិទ្ធិអប់រំត្រឹមកូនខ្លួនឯងអញ្ចឹងហើយថាបើសិនជាយើងរកឃើញថាធាតុពីរនេះដ៏សំខាន់ហើយអញ្ចឹងយើងធ្វើយ៉ាងម៉េចដើម្បីឲ្យស្ថាប័នគ្រួសាររបស់យើងរឹងមាំស្ថាប័នរបស់អប់រំរបស់យើងរឹងមាំដើម្បីឲ្យបង្កើតមនុស្សជាតិរឹងមាំអញ្ចឹងថ្ងៃនេះខ្ញុំគិតថាវាគ្មិនទាំង4ជាអ្នកដែលត្រូវជួយជ្រុំជ្រែងធ្វើយ៉ាងម៉េចដើម្បីឲ្យមនុស្សជាតិក៏ដូចជាប្រជាពលរដ្ឋកម្ពុជារបស់យើងអាចក្លាយទៅជាប្រជាជាតិមួយដ៏ខ្លាំងដ៏ល្អសម្រាប់ប្រទេសរបស់យើងក៏ដូចជាពិភពលោករបស់យើងហើយសូមឲ្យវាគ្មិនទាំង4មេត្តាគិតថាបើពេលនេះវាគ្មិនគឺជាអ្នកដែលចូលរួមចំណែកឬក៏ជាអ្នកដែលដឹកនាំប្រទេសក៏បានដែលយើងត្រូវចូលរួមកសាងធ្វើម៉េចដើម្បីឲ្យស្ថាប័នគ្រួសារនិងស្ថាប័នអប់រំនោះបង្កើតបរិយាកាសបានសម្រាប់កូនខ្មែរយើងក៏ដូចជាប្រជាពលរដ្ឋយើងអាចក្លាយទៅជាអ្នកដឹកនាំខ្ញុំបានស្ដាប់វាគ្មិនទាំង4ខ្ញុំគិតថាល្អដូចគ្នាប៉ុន្តែឥឡូវនេះខ្ញុំខ្វះការស្ដាប់មួយពីខាង ACDA ACDA បានខ្លាយទៅជាស្ថាប័នមួយដែលជោគជ័យលើការបដិបត្តិធនធានមនុស្សដែរអញ្ចឹងខ្ញុំចង់ដឹងថាតើខាង ACDA នឹងឬក៏ក្នុងជំនាញ professional របស់លោកនឹងលោកយល់ថាតើគ្រួសារស្ថាប័នគ្រួសារនីមួយៗនឹងត្រូវបង្កើតបរិយាកាសយ៉ាងម៉េចហើយស្ថាប័នអប់រំនីមួយៗនឹងត្រូវបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ៗអាចក្លាយជាអ្នកដឹកនាំអញ្ចឹងខ្ញុំគិតថាសំណួរនេះខ្ញុំសូមជូនទៅលោករតនាប៉ុន្តែសំណួរទី2ដែលខ្ញុំចង់សួរទៅលោកម៉ាសាដានយើងដឹងហើយថា
đâm bay ơi mình nói chuyện nâng khám cứ thời tại sát tháp ban ôp rum bỏ dưỡng khám nâng cua sa dưỡng khám chẳng trong cách tha lục sát đát ban chạy đùm lấy cho đàn bị đường cua sa bị đường ôp rum nâng nhất trong trang ơi lục chui đại tham ta co sang cua sa giờ mấy đại dương cách tha chừa cua sa răng mòm rồi có cua sa khám rồi có vì sai ôp rum bỏ dưỡng nâng khám hay xem non đang đái xem kết tha sầm nụ đại sầm khăn đại sầm mềm ai đom tai lùi đến cứ lúc ban này dễ phía xa pi tha kru xá từ tua ca bà đọc bà đà chờ đắc xà là điến từ tua ca bà đọc bà đà chùm đáy nâng chùm niệm bà lớn ní lâu coi từ tua dốt tha xà là điến bàn thaym ở chờ đắc năng đầy soft skill nâng đầy. Chúng trong chúng tha tàng sát tha ban kru sa tàng sát tha ban op rum nâng cua tài miên tu nịt ti đôi khní bần đọc bà đà tàng chờ đắc bần đọc bà đà tàng chờ này chờ niềng bần tay sông khăn chương kết cứ chờ đắc chúng ta ai đâm vô tha phố dạng mách đâm bây dương bần đọc chờ đắc nâng oi vi chô chi bí bố ở lớn nâng dương miên vi bát ta lơ rương chờ đắc nâng hiện thùm chê vi xếch đâm bây khai chi nè đắc non bàn được khẩm bán có ở sai ta lơ chờ đắc là bỏ con nâng đây chấm bố ở khang lô chùm tiêu vinh xù ấy sợ rộp món lô chùm tiêu trong bàn bộ dương tổng ốc nì đại chì vi sai ai cái chân được có việc khó môn được có nẹ đại chì thuân thiên mà nụ nơi cam bộ chìa dương lò lò nì cho rùm chui cho mùi nâng cơ xuống ọp rùm. Chẳng tao chui ấy xong ai chạy lẹ bằng tích mùi bì bấy đầm bây ỏi bộ dân ai nâng nông đi miền cầm nịch thử cho rùm cho mùi nâng lục trong tiêu dân mạnh đầm bây co sang ỏi khai tới chìa cử thân này cả ọp rùm bỏ dương vì sát bàn ọp rùm bỏ dương nâng vì khai tới chìa sát bàn ọp rùm đọc bất bạc gọt để ai bằng đó mà nụ ỏi khai tới chìa nét đặc nòm cực nìa. Chẳng nhầm xong chắp đam bì lục ra tận sông trình hơi hiện clay tích đại sao pe liệt bờ dương hiện trong này cho đàn ông quân sông sông ob ob sao tôi chụp việc mình bờ dương sông group ông bị thi tầng bốn sông ông quân lục ra tha để bàn trao chia sầm đồ để đẹp bòn cho mùi nắng cá bằng cá ông cá bạc giả cá là bạc giả cá nơi con ông cua xá nâng sta ban ọp rũm đâm bây ao mình nụ mình nhẹ rưu có xa mà chất nơi nông cửa xa bỏ con nâng ách khai tờ chia nạc nông nơi ngay ở nạc cột hói có ách khai tờ chia mình nụ mình nhẹ nơi nông khai tờ chia mình nụ mình nhẹ tờ tùa phiếp chụp chế nơi nông ca nghe mùi bà chia đôi à vây đài việc mình bàn bằng hai như rưỡi cọ bọ sải nơi con ông ăn bị thi tăng bị bực máu miền này thà sa ban cua sa miền này thà cua sa muối cọt chia chấm nồi chập đầm chia chấm nồi chập đầm đại tới bằng cái ao cầm miền thà ao sa mai chắc là bọ cọt nó khai từ chia bục cô đại lọ đối đối nhóm chấm riệp chun chẳng thà tức đại rư có cô đại là bọn anh nạp chị bà đại chị ở phúc bà đái cứ mình đại trong ao côn từ tua bờ mèn cô rư có bà ra chơi thì tay tay trong ao côn từ tua bàn tìm muối cứ ruộng nơi bạc cọp đòi côn là thỏ đại miên sụt chi vật thỏ nơi con luôn giang chị bà lo score là o score là cỡ chứng từ tua ca ao rôm tăng pi đầm bồ dương tiệc mai mùi mắt dương vậy tha bục pia cha ở bục mà đái cứ chịu bục pia cha vậy hay tha kru đàm kru đàm dương kru đàm trơ tai miên miên bờ vọt miên ca ru nơi rư cò ca ở bờ rúng dạng sờ bạc lo dồi bị tức đái non ca ạ bị vọt tới chùm non bẩn to mình tỏ tiệt đàm bấy đàm rong tư đó nè chúng non cày nắng ao miên ao cá ai tới chia bục cô mui để chuột chì chứng bục mà đái tay tay tim muối cứ ao côn miên chạy ria cái hai ta bàn bẩn đỏ hói cái hai cù đài bao giờ nó cứ bàn bẩn đỏ dạng cho bà lo tẹt to nằng chạy ria
យថាអិរិយាបថរបស់កូនរបស់គាត់តាំងពីតូចមកមានន័យថាតាំងពីការសំពះតាំងពីការនិយាយបាទកាយវិការឆ្កោមឆ្កងដោយប្រការណាមួយតែងតែធ្វើការអប់រំកែលម្អភ្លាមភ្លាមនេះគឺជាសកម្មភាពរបស់ឪពុកម្ដាយសកម្មភាពមួយទៀតនោះមានន័យថាអប់រំកូនរបស់គាត់នោះឲ្យទៅជាមនុស្សដែលមានភាពស្មោះត្រង់អ្វីដែលឃើញកូនរបស់គាត់កាន់របស់ដែលមិនមែនជារបស់នៅក្នុងគ្រួសារឬក៏របស់ផ្លែកតែងទៅសួរកូនរបស់ហ្នឹងរបស់អ្នកណាគេណារបស់អ្នកណាគេហ្នឹងរបស់គេផ្ទះខាងនោះអើកូនបានហ្នឹងមានសុំគេទេឬក៏គេឲ្យឬក៏កូនយកដោយមិនបានផ្ដល់អីគេត្រង់ចំណុចនេះមានន័យថាគ្រូដើមដែលថាគេថាយើងតែបច្ចៈចែកទេសតែក្នុងថ្ងៃនេះយើងហៅថាស្ថាប័នគ្រួសារហ្នឹងបានបណ្ដោះយ៉ាងរឹងមាំហើយបាទបានបណ្ដោះយ៉ាងរឹងមាំហើយនៅក្នុងបែបបត់នៅក្នុងការអប់រំនៅក្នុងគ្រួសារតែទោះយ៉ាងណាក៏ដោយការវិវត្តរបស់មនុស្សគឺបន្តបន្តកូនក្មេងมันអាចនៅកូនក្មេងរហូតបានទេគាត់នឹងទៅជាគាត់នឹងចូលទៅសាលានៅពេលទទួលការបណ្ដោះបណ្ដាលតកតនឹងកម្រិតឋានៈជាតិចំណេះដឹងអីផ្សេងផ្សេងការចូលពីដំណាក់កាលមួយទៅដំណាក់កាលមួយតែងតែមានការប្រែប្រួលអ្វីដែលអញ្ចឹងទាំងអស់គ្នាទាំងខ្ញុំទាំងអ្នកទាំងអស់គ្នាដែលមានបុត្រធីតាតែងតែចង់ឲ្យកូនអត់ចង់ឲ្យកូនធំទេមែនទេអត់ចង់ឲ្យកូនធំទេនៅពេលដែលកូនធំគាត់នឹងប្រែប្រួលយ៉ាងខ្លាំងបើភាសាអង់គ្លេសបើយើងហៅលេខវិញ1 2 3 4 5 11 12 13អាពាក្យ teen នេះ teenage ហ្នឹងចូលដល់អវ័យ teen ហ្នឹងហើយគឺថាឪពុកម្ដាយឬក៏សមាជិកគ្រួសារហ្នឹងការអប់រំมันមានតន់มันមានប្រសិទ្ធភាពដែលថាថមថយនិយាយគេឲ្យថាថមថយដោយសារវ័យហ្នឹងគឺជាវ័យដែលគាត់ត្រូវដឹងទៅស្វែងយល់នៅក្នុងសង្គមទំនាក់ទំនងបាទគេថាវ័យទីណៃវ័យមកឆឹមអវ័យណាបើយើងនិយាយថាសបីពាក្យខ្មែររបស់យើងថាកបីឡើងកណាគេថាបើថាទៅណាគឺទៅនឹងហើយបើមិត្តភក្តិតម្រង់ទៅណាទៅនឹងហើយតែទោះយ៉ាងណាក៏ដោយនៅក្នុងសង្គមគ្រួសារគាត់បានតម្រង់ហើយតទៅនឹងការសេពគប់គប់ពៀលបានពៀលគប់មិត្តគប់ប្រាជ្ញណាគប់ប្រាជ្ញគប់មិត្តយ៉ាងម៉េចបាទអញ្ចឹងគាត់បានណែនាំអញ្ចឹងខ្ញុំចង់និយាយថាគ្រូដើមរបស់យើងមានគឺជាឪពុកម្ដាយអាណាព្យាបាលគឺគេហៅថាគ្រូដើមក្នុងការវិវត្តគ្រូដើមតែងតែបដិបដាលហើយតែងតែសង្កេតការវិវត្តរបស់សមាជិកនៅក្នុងក្រុមគ្រួសាររបស់គាត់បាទអញ្ចឹងដូចលោកម៉ាដេតបានបកស្រាយអញ្ចឹងថានៅក្នុងការងារគ្រួសាររបស់គាត់គាត់តែងតែផ្ដល់យើងអត់ប្រើ one way ទេមានន័យថាយើងប្រើ option ឲ្យកូនហ៊ានសម្រេចចិត្តដោយខ្លួនឯងទទួលខុសត្រូវដោយខ្លួនឯងឪពុកម្ដាយជាអ្នកកាយណាជាអ្នកកាយថាប្រសិនបើកូនយកអានេះវានឹងផលប៉ះពាល់ដល់នេះណាប្រសិនបើយើងយករបស់នេះវានឹងជះឥទ្ធិពលនៅចំណុចនេះបាទអញ្ចឹងនៅក្នុងស្ថាប័នអប់រំក៏ស្ថាប័នអប់រំក៏យកចិត្តមានថានៅក្នុងកម្មវិធីអប់រំដោយលោកជំទាវគាត់បានមានប្រសាសន៍ថាក្រសួងអប់រំបានធ្វើយ៉ាងសកម្មបានបណ្ដុះយ៉ាងសំខាន់ទីគេហៅថា hard skill ហើយ soft skill ចូលទៅក្នុងនឹងហើយអ្វីដែលយើងចាប់អារម្មណ៍ថ្មីៗនេះមានថាគាត់នឹងបញ្ចូលតាំងពី primary school តែម្ដងទៅលើ soft skill ដែលថាអិរិយាបថបាទតែអិរិយាបថសំខាន់ណាស់ខ្ញុំចង់ឲ្យវិស័យអប់រំ
ណាវិស័យអប់រំឬក៏គ្រឹះស្ថានអប់រំហ្នឹងឲ្យផ្ទាល់ជាមួយនឹងគ្រូដើមដើម្បីចែករំលែកព័ត៌មានទៅវិញទៅមកពាក់ព័ន្ធជាមួយនឹងការប្រែប្រួលរបស់បុគ្គលមួយដែលយើងគិតថាគាត់នឹងคล้ายទៅជាបុគ្គលដែលជោគជ័យនៅថ្ងៃអនាគតការដែលប្រែប្រួលខុសពីទិសដៅដើមគ្រឹះស្ថានអប់រំដែលជាគ្រូទី2និយាយថាគ្រូទី2ហ្នឹងគួរតែចែករំលែកជាមួយគ្នានៅជាមួយគ្នាផ្ដល់ព័ត៌មានគ្នាទៅវិញទៅមកពីការប្រែប្រួលពីការអសកម្មណាមួយទៅដល់គ្រូដើមដើម្បីឲ្យគ្រូដើមជួយគ្នាទៅវិញទៅមកដើម្បីតម្រង់គាត់ឲ្យទៅត្រប់ឲ្យស្របទៅតាមទិសដៅដែលគ្រូដើមឬក៏ដែលគ្រូសាមួយគាត់ចង់បានអញ្ចឹងនៅពេលដែលយើងទទួលការបដោះបដាអញ្ចឹងយ៉ាងច្បាស់លាស់ឧទាហរណ៍រយៈពេលប្រហែលឆ្នាំនេះជាក់ស្ដែងប្រហែលឆ្នាំនេះយើងនឹងឃើញរបត់តាក់ទងជាមួយនឹងការយកចិត្តដាក់យ៉ាងខ្លាំងទៅលើកម្រិតនៅក្នុងការបដិបត្តិថ្នាក់មូលដ្ឋានមានថាពីមុននីតិអេរបស់យើងកម្រនឹងមានណាតែរបបថ្មីម្នាក់គឺចាប់ដើមស្វាជាហើយសិស្សខ្លួនឯងនោះក៏គាត់ដឹងដែរនៅពេលដែលគាត់រៀនបានកម្រិតហ្នឹងគាត់នឹងទទួលបានស្អីខ្លះទទួលព័ត៌មានយ៉ាងពេញលេញខុសពីសម័យមុននិយាយអាខ្លះថាខុសពីសម័យមុនថានៅពេលតែរៀនចប់មិនដឹងធ្វើអីទេនិយាយអាខ្លះថាមិនដឹងតែរៀនចប់មិនដឹងតែធ្វើអីការដែលមិនដឹងតែធ្វើអីនេះហើយដែលធ្វើឲ្យយើងមិនអាចក្លាយទៅជា leader បានដោយសារវល់វល់ទាំងអស់មិនដឹងតែទៅណានៅពេលតែគេផ្សព្វផ្សាយថាអោះបើរៀនខាងទីផ្សារស្រួលរកការងារធ្វើណាគាត់នឹងបាញ់ឈ្មោះទៅរកទីផ្សារតែគាត់អាចបានគិតពីអ្វីខ្លះដែលកិច្ចការងារទីផ្សារកំពុងតែធ្វើទេពេលខ្លះបុព្វចរិតនិយាយថាបុព្វចរិតដើមរបស់គាត់នោះអត់ comply ដែលថាអត់ fit ជាមួយនឹងកិច្ចការងារទីផ្សារទេគាត់ជាមនុស្សបច្ចេកទេសតែគាត់ទៅរៀនទីផ្សារទៅតាមតម្រូវការហ្នឹងគាត់មិនអាចទៅជាបុគ្គលជោគជ័យបានទេគាត់មិនអាចទៅជាអ្នកដឹកនាំនៅក្នុងកិច្ចការងារនឹងបានទេគាត់បានការងារធ្វើមែនរៀនចប់គាត់បានការងារធ្វើមែនតែនៅពេលដែលធ្វើការអត់ទទួលបានជោគជ័យទេគាត់អត់មាន skill ទំនាក់ទំនងណាទំនាក់ទំនងគាត់ចរិតរបស់គាត់ស្ងៀមស្ងាត់អត់ចូលចិត្តនិយាយទេបាទខ្ញុំចង់ឲ្យឈានចូលរឿងជាក់លាក់មួយដែលយើងកំពុងតែចង់ស្ដាប់នៅពេលដែល AC ដាររើសបុគ្គលិកហើយយើងបំពាក់ចូលទៅកន្លែងអប់រំមិនថាសិស្សនិស្សិតមកពីខាងណាចូលទៅក្រោយកន្លែងដែលអប់រំរបស់ AC ដារហើយពេលដែលចេញទៅជាបុគ្គលិករបស់ AC ដារនោះឃើញថាបានប្រយោជន៍ល្អអញ្ចឹងចង់ដឹងថាកន្លែងដែលបំពាក់បំពន់ឬក៏បដោះបដានេះតើ AC Leader បង្កើតបរិយាកាសសំខាន់អីខ្លះបាន transform មនុស្សឲ្យទៅជាមនុស្សដែលល្អឬក៏មនុស្សដែលមានសក្តានុពលអាចក្លាយជា Leader គ្រប់គ្នាសុំខ្លីឲ្យខ្លឹមចំណុចសំខាន់សំខាន់នៅក្នុងការបដោះបដាដើម្បីឲ្យគាត់សម្រេចគោលដៅនៅក្នុង AC Leader បានកំណត់ថាគ្រប់នយោជិតទាំងអស់ត្រូវកែកំណត់គោលដៅរបស់ខ្លួនឲ្យបានច្បាស់លាស់ទី1គឺកំណត់គោលដៅរបស់ខ្លួនឲ្យបានច្បាស់លាស់ពីដំណាក់កាលដំបូងរហូតទៅដល់ដំណាក់កាលបន្តតើគោលដៅរបស់ខ្លួនគឺចង់បានអីបាទគេហៅថា career development career management ណា career management ការគ្រប់គ្រងអាជីពការងារខ្លួនឯងជាអ្នកធ្វើការឬក៏ជាអ្នករស់ស៊ីបើខ្លួនឯងកំណត់ថាជាអ្នកធ្វើការត្រូវតែធ្វើការងារឲ្យជោគជ័យបាទអញ្ចឹងខ្ញុំចង់និយាយតកតងនឹងកម្មវិធីបដិបត្តិនៅក្នុង ACDA ដែលយើងគិតថាទទួលបានប្រសិទ្ធភាព
Nơi khăn ông cam bị thi vật vơn ca nghe đầm bông rồi bỏ Esida. Esida bàn rứ kru đài miên bọt bì sao tràn nơi khăn ông vẹt đầm bông. Ất dô kru thamay thì. Ất dô lẹ khăn kru thamay dô tới. Kru thamay cứ ai bởi riêng ta phải chạy với chia hạt skill đi. Và thả system bị bệnh kru thamay. Đó bà châu. Tại bà sao nó thả tệ tôn ở sốt skill nó cứ kru đài miên bọt bì sao mình tích chiến đọc cho nam thì. Đang bây tôi xe. Tại môn nâng xe, cứ tới ta bằng hai history rồi bỏ cừu nâng sân. Của cừu tầng ốc nâng nông Esida cứ chênh bí bốc lực thơm mà nè. Chênh bí bốc lực thơm mà nè. Là hô ta đo nẹ cực rộng. Chẳng, chứ mô đen mùi đôi lúc chung tiêu bàn. Mình bà xa chẳng thà, miên bố đen mùi xâm rạp ai quát đôi chìa, bần đỏ ai quát tờ chìa. Lít đa tầng ngày khả rời. Xong ạ con bà. Ông con chấm bùa lộc hồ đất nát để chấm kết hạ với đại lục bàn phơ cài chay đùng lết về pon tận năng rừng tá bằng cao pa giả ca kru sa dạng mấy hay năng tha ban ọp lùm dạng mấy đâm bay oi mình đùm mình đẹp nè ai khai trên nè đắc cứ lộc tha kru sa cứ chỉ kru đám hay là riêng được có tha ban ọp lùm cứ chỉ kru ti pì hay có dân sọp tha dân chặt tộc chỉ lộc kru nè kru cứ chỉ bùng mà ti pì hai cụ đám cứ trời chui từ lờ ở phía tây tôn nâng cao bản đồ ở bắc quân là ó ở miền nam nâng khai chiêm bắc quân là ó miền quân là thọ sọc là ó sọc cọ smart trăng chỉ biết từ lờ chạy giá sầm bát tăng pi sầm pe rực co xin xin hai cụ xa cứ trời dục cho tập đạt khăng từ lờ pe đại cọt khai từ chỉ về vi thi nền để mini tham vi chủng tuấn rực co vi đại dân như vậy thật cô làng có hay chấm bù ở tha ban ở prum có chọn ở tha thưa mấy ở miền tận nông ở chất nết chỉ mùi nâng kru đảm miền này tha thưa mấy ở linh khay đồ viên cái lại ở prum nâng kru xá đam bay ở con châu rùm chỉ mùi khnì hay tam bát pì sau này ac đa đại mình đo rồi có bằng cao pa giả ca đam bay mình đo mình nụ ở ban chỉ thuần thiên lõ cứ tìm mùi cầm nọt cô đa gọi cho bà lõ tha career development được gọi career management bọc luôn tới chỉ say bật bọc con hay năng tiếp pi p để chấp đam bằng điền mình đủ đồng bốn đã kêu kháng được gọi kêu miền bắc thì sao tràn chỉ xét nông ca bằng điền bèo pon năng soft skill ok nick cứ chỉ đây bật nam mối để dựng dạng đóng cho khang end dần mình những kết mơ bị pro dưỡng coi trang ban thôn thiên mình đủ lọ tranh pi nơi khnông mình đốt chân máu bị cua xá hay nâng mình đốt chân bị là oprum chân thưa mấy đam bay oi cua xá nâng răng mõm được có oprum nâng mõm được có clang đam bay các bạn mình đốt lõa nâng bớt tam tu sanh bao lộc xong chuyện xong ocun tam bớt xong nô tẹt tông thả ta thưa mấy oi cua xá môi răng mõm lõa bớt xá khiêm cách thả nhóm minoka riêng sốt bị lục chùm tiêu áo đam hay nâng ở lục lục xảy trả hơn chiêng, chiêng ở vầy để nhóm á chạy rùm lệch bàn. Bình tay, nhóm phía dìm chạy rùm lệch từ 8 bọt bị sao, đại nhóm mới khơi nhóm chụp tòa để nâng cừu xa đổi tòa tệ. Chị dù bỏ bọc nhóm đâm bây ai cừu xa mùi rừng mòm vì tệ tông tình nâng bị quần lưu mùi chùm nôn rồi có chìa chùm nốt xâm khăn mùi chùm nôn. Khung nông miền khi ông cất tha tẹt tông tình nâng the discipline of love ca sờ lạnh thưa ấy cứ chấp đam bị ca sờ lạnh ca chút dục chất độc đạn khè hay bởi dương dây ông bị ca sờ lạnh vì step back thoi coin tịt khi ông tay tay dây lên chùm mùi nâng mệt ru mệt chip chỉ biết ôm ôm tham chỉ cô cả yo the principle bớt xin dương trang riệp ca cho mùi nà mà nè trớ riệp ca cho mùi nè đại dương sà lành kết mạch đáy ai gặp hiếp ok pi mùi tì pi bớt xin chỉ rộp nè đại dương sà lành ọt bàn tí trớ sà lành nè đại dương ca cho mùi bị pro pe nói anh dương nâng ban riệp ca cho mùi nè đại dương sà lành muốn nâng ngọt sà lành mấy anh toàn ca hao sà lành tới sà lành bạt mùi tiệt bởi dương trong ban từ khum cũng dục chương từ thẹn sầm bột khum bởi dương trong ban kru sa rừng mõm dương cung tới ca pi vi
trâu bởi dương bởi cái đây sờ lạnh chia bằng hai dương trời đã phơi ai ra cột bạc giang đầm bay cà phê sực đây sờ lạnh nè chia cùng nết chạy đầm lấy mùi chùm nốt khiêm cất thai dương chia diêm xoay vô ai kê chia phía xa này cái đây sờ lạnh để trâu nâng sờ mai chắc mà nẹ này con ông cù xa rồi bao dương chia bọt vì sao này con ông cù xa rồi bao nhóm phía xa này cái đây sờ lạnh hay nè class love and the five love language look sờ hên và hai đằng chia five love language dương anh google nâng khởi pram con rồi bao nhóm ai dụ bao mùi cho nam the love language đại miếng bao sơ tập hiệp chúng phu quát bấm phát cứ give ở đất tinh là bao ấy con sờ lạnh bà mà ở tinh ấy ở sờ lạnh mà thì mùi chẳng chừng tôi thưa cả chưa được tipi language tipi để dương ai pram cứ word of appreciation pizza đại sờ sờ con anh sát na ngày ni ê tụm tinh sầm liệm pẹ đôi tình nó à sát rồi có say xem thế này nhưng ai prao đôi khi sầm nhẹ bộc lực rùm ca nghe chỉ mùi gì ca sờ sờ tippy tippy khi nhom kết tha act of service ca phơ ẩm pơ chun quạt khi nhom pê khác thằng ngày sai ở tết khi nhom phơ mà hộp được khi nhom chơi phơ đái nè nhom phơ mà hộp chẳng chia ca service hay bà quạt thời ca ở từ nà đã quạt chẳng tới dương từ tài make time available chun quạt từ anh đang act of service phơi ai quạt tí buồn khi nhom kết tha quality time nè khác khi tha quality bậc khi nhom kết tha quality and quantity time từ miền tây ai quạt nâng chấm nói trong cáo hay sôm mít ta bờ sân chỉ phơi chấm muối nâng mật rùm cà nghĩa sôm mít ta prong bị chăn tích bàn tay bờ sân chấm muối nâng cù sa chỉ xoa mây phe gì và hai chỉ ớt ấy cứ tạ tông thằng nâng dừng hai tha physical touch cà touch cà pa nè pe khá chỉ biết sao bờ rò nhưng chun chưa cùng nết bờ quạt khăng nghe nè dừng ao quạt tích có quạt ai ớt rồi có bật thoi nên cà khăng đấy anh chị tháp mặc sơn lúc chúng tiêu ta tháp mặc sơn chẳng sợ màu vinh thay rẻ xá cái đây sở lãnh cụ xá thưa ca ăn ở quát phía xa này sẽ đây sở lãnh nà môi ở trớ tư nâng sở ma chắc này trong cụ xá rồi bao dường cụ xá các nhóm quát ọt cho chất ghi phê để xa thác quát thác ọt lùi bằng ta ai xế ai chia ท่านมีประสิทธิภาพพี่สามมีสมรรถภาพประสิทธิภาพสมัยก่อนสมองคนลูกสาวดัดดิจิตตุบันชลัยปีเรื่องก่อสร้างอ่อยครูซาเรื่องมอมมวยเจ้าเรื่องงอมอปรุงยิงเรื่องมอมยิ่งเชื่อทายดอมก่อจองลือให้โลกยิ่งเตียวก่อจองลือเลยสมมวยเตียวมืออตอนชลัยเตียวมิงก้าอบรมไม่ได้ทำมันยังใหญ่ปีเรื่องสถาบันครูซามุยดำไปอ่อยสถาบันครูซามุยเรื่องม้อมคือถือแต่สกอร์เกี่ยวกับท่า love and care discipline of love and care อย่างนี้โอเคแบบให้ขนมน้องคือถือแต่เดียบก้าจมูกเนี่ยได้ยังสลายถือแต่สลายเนี่ยได้ยังบานเดียบก้าให้ตีปีคือก้าปีจะได้สลายบ่อยยืมhay đăng tin bay thời chơi para fly lao online mình hay là cụ hay nhưng chưa thành nhóm á bạn biển đăng từ bay cót chuyện nhẹ từ tour port ban ban đang chờ mua cót cho từ chân này mà ham rồi chuyện ok xong chơi nhờ lúc sau này tại tông tình năng ca ở bồ đôn được không cứu xác trong cái thà vì miễn phí khó khó khní sớm ép สมัยครูซาขยมบาปตอลคือปกติบอกขยมคือกดดอลสาระสำคัญเตลือการศึกษาอบรมให้ขยมจำบันทากาขยมในตัวตุ้ยกดให้ขยมวันดีกาอ่อนเอาลูกพัชสกอลวันดีกาอ่อนที่เนี่ยนิปนให้ขยมอดดังท่าวันดีกาอ่อนนั่งนานาพ่องไปเด็กขยมทอมล้างท่าอ๋อกดที่เนี่ยได้เมียนจำแนกดังเนี่ยนิปนจังขยมพี่ยิมกดหลังไว้ให้ในขนมครูซากดตายตายตุกขยมที่แมนโกลเดนคิดได้ปันตายเอาอัตภีบเซนจิตเตงแต่นังการศึกษาตื่นเรียนจ่อการงี้อาจตกบานฉันจำนวนนี้ขยมกระทามีสาระสำคัญให้สมัยขยมปัจจุบันยังตายตายทราบชอบอาการเรียนโสดนังการอ่านปะหาหยงปีเพียบเจดังสาระสำคัญในการเจดังนั้นขนมครูสาก่อนขยม
ពេលខ្លះវាថាពិបាកចង់ឈប់រៀនក្មេងវា emotional វាចង្កោអ្នកគ្រូគេសាលាពេលខ្លះគេដូរលោកគ្រូដូរវេណោះតែពេលលោកគ្រូថ្មីមកថាលោកគ្រូហ្នឹងឈប់រៀនឥឡូវអ្នកគ្រូថ្មីរៀងកាយទៅឈប់រៀនឈប់រៀនសាលាហ្នឹងខ្ញុំសួរគាត់ថាចុះបងកូនក្រែងកូនថាចង់ធំឡើងធ្វើការជាមេគាត់ស្រឡាញ់ពីមេណាមេដូចប៉ាប៉ាធ្វើមេគេអញ្ចឹងណាខ្ញុំថាបើរៀនបានអត់មានចំណេះដឹងហើយធ្វើការមិនកើតអញ្ចឹងគាត់យល់កន្លែងហ្នឹងហើយថាធ្វើការអត់កើតកូនអត់បានលុយហើយចង់ទិញកាបូបគិតធីទិញមិនបានណា Disneyland ទិញមិនបានអញ្ចឹងគាត់យល់អាហ្នឹងអញ្ចឹងខ្ញុំគិតថាពីមួយថ្ងៃទៅមួយថ្ងៃយើងបជ្រាបអំពីសារៈសំខាន់នៅក្នុងការរៀនសូត្រហើយជួយគាត់មិនមែនទុកគាត់ចោលទេពីព្រោះដូចអាដាមតាលរ៉ងមានប្រសាសន៍ថាសាលាគេបរៀនចំណេះដឹងជំនាញក៏ប៉ុន្តែមួយផ្នែកគឺយើងរៀននៅក្នុងគ្រូសាស្ត្រដែរខ្ញុំប្រាប់កូនខ្ញុំថាសម្រស់របស់កូនឯងហ្នឹងប្រហែលជាបានពីឪពុកម្ដាយបាទកាត់តាមខ្ញុំកាត់តាមម៉ាក់ណាប៉ុន្តែចំណេះដឹងគឺកូនឯងត្រូវតែរៀននៅសាលាហើយអាអេរិយាបតអាចំណេះដឹងមួយចំនួនទៀតកូនឯងត្រូវរៀននៅក្នុងផ្ទះរៀនធ្វើជាកូនល្អហើយយើងបជ្រាបអំពីសារៈសំខាន់ពេលខ្លះវាត្រូវទ្រឹស្ដីប្រៀបធៀបខ្ញុំគិតថាវាមានប្រយោជន៍ក្នុងកម្រិតណាមួយដែរបាទប៉ុន្តែអត់តន់ឆ្លើយសំណួរដែរអត់ទេលោកគ្រូមានកន្លែងពិសេសបងលោកគ្រូកម្លាំងគេយើងចង់ឃើញការអប់រំស្ថាប័នអប់រំរបស់យើងខ្លាំងរឹងមាំដែរខ្ញុំបានរៀនពីលោកពីរឿងថាធ្វើម៉េចដើម្បីគ្រួសាររឹងមាំខ្លាំងទី1គឺរឿងឡៅហើយទី2គឺ support ទៅលើ education នឹងតែម្ដងប៉ុន្តែឥឡូវនេះតើតើនៅរឿង education ហ្នឹងអានឹងវាយើងគ្រួសារយើងអាចຕົកនៅធំផ្ទះបើឥឡូវរុញទៅខាងក្រៅហើយយើងគ្រួសារបានភាពច្រើនធំតកូនយើងបានអប់រំបានទូទាំងប្រទេសឬក៏ទូទាំងពិភពលោកបានហើយយើងអត់ទៅទេណាក៏ជាកូនយើងអញ្ចឹងធ្វើម៉េចដើម្បីឲ្យស្ថាប័នអប់រំយើងនឹងខ្លាំងបើមិនខ្លាំងទេកូនយើងនឹងខ្សោយលោកជ្រើសទេកូនលោកខ្សោយអញ្ចឹងទោះបីចង់មិនចង់ក៏ត្រូវតែលោកពេលនេះមានឱកាសបានចែករំលែកថាធ្វើម៉េចឲ្យអប់រំយើងខ្លាំងហើយខ្ញុំជឿថាលោកគ្រូហេងក៏នៅតែចង់ស្ដាប់ដែរមិនខ្លាំងពីព្រោះគាត់ដើរសាលារៀនដែរអេខ្ញុំចង់ទុកឱកាសឲ្យលោកជំទាវហើយនឹងអាដាមតែរឡងគាត់បកស្រាយក៏ប៉ុន្តែខ្ញុំគិតថាបើនិយាយអំពីស្ថាប័នអប់រំទូនីតិរបស់យើងគឺគ្រប់គ្រងហើយស្វែងយល់ថ្ងៃមួយកម្មវិធីនៅសាលាកូនរបស់ខ្ញុំគាត់ធ្វើកម្មវិធីផ្ដល់ពានរង្វាន់សិស្សឆ្នើមអ្វីដែលខ្ញុំចែករំលែកពេលនោះខ្ញុំគិតថាដើម្បីឲ្យស្ថាប័នមួយស្ថាប័នអប់រំនឹងគាត់អាចបដិសបដាល្អនឹងវាតកតងទៅនឹងប្រព័ន្ធមុខវិជ្ជាធនធានសាស្ត្រាចារ្យហើយបើសិនជាស្ថាប័នឧត្តមសិក្សាទៀតខ្ញុំស្ទើរតែហ៊ាននិយាយថាគុណភាពត្រូវផ្សារភ្ជាប់ជាមួយនឹងតម្លៃផងដែរសាលាដែលល្បីដូចនៅអាមេរិក Yale ស្អីវាអត់បាទវាថ្លៃអញ្ចឹងពេលខ្លះក៏យើងត្រូវ balance ខ្លាញ់ហ្នឹងប៉ុន្តែអ្វីដែលយើងអាចចូលរួមទួលនីតិហ្នឹងគឺឲ្យយោបល់ហើយឲ្យមានភាពស្និទ្ធស្នាលជាមួយលោកគ្រូយើងត្រូវដឹងថាកូនយើងនឹងរៀនដល់ណាតាមដានអំពី behavior របស់យើងកុំពឹងទៅលើគ្រូតែទាំងស្រុងហើយបើកើតថាអាហ្នឹងវាកាត់តាមមានពូជហើយបើរៀនអត់កើតមកពីគ្រូអញ្ចឹងណាហើយសូមប៉ុណ្ណឹងចុះលោករដ្ឋាហើយទុកជូនលោកជំទាវហើយនឹងលោកគ្រូតៃរិនជាគ្រូដើមរបស់ខ្ញុំបងប្អូននឹងឲ្យគាត់បកស្រាយអរគុណច្រើនអរគុណច្រើនខ្ញុំគិតថាលោកបានចែករំលែក2ដែរដែលសំខាន់ដើម្បីឲ្យគឺស្ថានអប់រំរបស់យើងខ្លាំងគឺទី1សូមឲ្យយើងដែលជាគ្រួសារនីមួយនីមួយរបស់យើងទាំងអស់គ្នាកូនរបស់យើងនឹងរុញចូលទៅកន្លែងអប់រំហើយអញ្ចឹងយើងត្រូវតែចូលរួមក្នុងការគាំទ្រអញ្ចឹងលោកជំទាវលោកស្ដាប់មិនខុសទេហើយនឹងទី2លោកថាដើម្បីឲ្យគ្រឹះស្ថានអប់រំនឹងខ្លាំងទៀមទាតទៅនឹងគុណភាពនិងតម្លៃអញ្ចឹងចង់ send message អញ្ចឹងឯងឬក៏មិនហ៊ាននិយាយត្រង់អត់ទេពង្រឹងគុណភាពនឹងឲ្យពង្រឹងគុណភាពហើយនឹងឲ្យវាត្រូវទៅជាមួយនឹងតម្លៃផងដែរអញ្ចឹងឯងគុណភាពពេលខ្លះត្រូវការផេហាយខាតអញ្ចឹងឲ្យបានវានេះសាលាណាដែលហ៊ានធ្វើឲ្យមានគុណភាពល្អហើយយកថ្លៃគឺអាយដាមតែរិនតែម្ដងហើយ
ឥឡូវអញ្ចឹងបានសួរវិញថាចំពោះអាយដមឥឡូវនេះរឿងដែលសំខាន់កំពុងតែ sensitive ហើយជារឿងដែលតាក់ទងនឹង soft skill ដែលពីមុនថាស្ថាប័នអប់រំរបស់យើងយកតែការបដិបដាចំណេះនិងជំនាញប៉ុន្តែឥឡូវនេះស្ថាប័នអប់រំត្រូវដើរតួនាទីក្នុងការបណ្ដុះចរិតរបស់មនុស្សនិងទីផងអញ្ចឹងអាយដមអាចជួយចែករំលែកមើលថាគ្រួសារនីមួយនីមួយសាលារៀននីមួយនីមួយត្រូវធ្វើការបណ្ដុះបណ្ដាលចរិតឬក៏អប់រំចរិតទៅដល់កូនក៏ដូចជាកូនសិស្សនឹងយ៉ាងម៉េចដើម្បីឲ្យវាមានការសម្ដែងនូវភាពជោគជ័យខ្ពស់សូមអញ្ជើញអាយដមបាទសូមអរគុណទៀតបាទសូមចូលរួមចំណែកក្នុងរឿងឥឡូវយើងពិភាក្សានៅថ្ងៃនេះគឺថាទី1អំពីគ្រូសាហើយនិងគ្រឹះស្ថានសិក្សាស្ថាប័នទាំងពីរនេះគឺថាមានតួនាទីសំខាន់ណាស់ក្នុងការអប់រំដល់កុមារដល់យុវតីយុវជនរបស់យើងឲ្យក្លាយទៅជាអ្នកដឹកនាំមួយដ៏ពូកែមុននឹងចាប់ផ្ដើមនេះខ្ញុំចង់ជំរាបសួរអស់លោកស្រីបន្តិចតើអស់លោកដែលបានឃើញ spot របស់ Western ឬទេមើលអ្នកដែលបានធ្លាប់ឃើញសូមជួយលើកដៃតិចអត់មាន3អ្នកដែរនៅក្នុង spot នោះយើងធ្វើបទសម្ភាសជាមួយនឹងក្មេងៗ5អ្នកសួរទៅម្នាក់ថាធំឡើងចង់ធ្វើអីគាត់ថាចង់ធ្វើដុកទ័រចង់ធ្វើវិស្វករចង់ធ្វើប្រធានក្រុមហ៊ុនចង់ធ្វើអីទៅមានកុមារីម្នាក់ចុងក្រោយនោះសួរគាត់គាត់ថាធំឡើងចង់ធ្វើអីបងគាត់ថាធំឡើងខ្ញុំចង់ទៅរៀននៅសាលា Western អន្តរជាតិបានន័យថាម៉េចបានន័យថាគាត់អត់ទាន់នឹកឃើញអីទេជាវិស្វករជាស្អីនោះគាត់អត់ដឹងទេគាត់ដឹងថាគាត់ចង់ទៅរៀននៅសាលា Western អន្តរជាតិ spot នេះគឺធ្វើឡើងដោយកូនប្រុសរបស់ខ្ញុំបាទគាត់ជាអ្នកបង្កើតនៅ spot នេះឡើង concept នេះឡើងហើយគាត់គឺជាកូនកាត់ជាមួយជនជាតិបារាំងខ្មែរគាត់មិនសូវប្រកែមកព្រោះគាត់មានគំនិតដែលបង្កើត spot នេះឡើងដើម្បីចូលរួមនៅក្នុងរឿងគ្រូសាហើយនិងគ្រឹះស្ថានសិក្សាខ្ញុំរឿងគ្រូសាដូចជាមិនសូវជោគជ័យប៉ុន្មាននេះសូមជម្រាបដោយត្រង់ពួកខ្ញុំសុខថ្ងៃមានកូន3នាក់មានមេដល់3ដែរអញ្ចឹងរឿងគ្រូសាខ្ញុំមិនសូវប្រកែប៉ុនខ្ញុំសូមគនគនត្រូលោកខាងអ៊ីអិនសិតដែលបានលើកឡើងគឺថាត្រឹមត្រូវណាភាសានេះគឺថាដើម្បីឲ្យគ្រួសារនឹងរឹងមាំគឺទៀមទាគ្រឹះពីក្រោមមកថាត្រូវតែមានក្តីស្រឡាញ់នឹងឯងគ្រួសារខ្លះគាត់រៀបការដោយការបង្ខិតបង្ខំគ្រួសារខ្លះគាត់រៀបការដោយសម្លឹងឃើញមាសប្រាក់ជាធំណាគ្រួសារខ្លះក៏រៀបការឡើងដោយសារមើលឃើញអំណាចឬឃើញខ្សែពងលួយនោះជាធំអាហ្នឹងគឺជារឿងមួយដែលយើងទាំងអស់គ្នាពិចារណារៀងខ្លួនទៅដើម្បីគ្រួសាររឹងមាំគឺថាត្រូវមានមូលដ្ឋានគ្រឹះគឺក្តីស្រឡាញ់ហ្នឹងឯងបើកើតពីក្តីស្រឡាញ់រវាងប្តីប្រពន្ធមានក្តីស្រឡាញ់រវាងមាតាបិតាហើយនិងកូនមិត្តដែរខ្លះគាត់គិតរឿង business ខ្លួនគាត់ខ្លាំងពេកក៏អត់សូវមានពេលគិតរឿងកូនទេដូចខ្ញុំអញ្ចឹងគិតរឿង business ខ្លាំងពេកទៅពុនកូនត្រូវបាននៅជាប់លោតមួយនេះទៅបែកចែកចែកគ្នាអស់កូននៅបារាំងខ្លះទៅកូននៅស្រុកខ្មែរខ្លះទៅណាអត់ជុំនេះទេអញ្ចឹងដោយសារខ្វះខាតក្នុងរឿងគ្រួសាររឿងមមនឹងឯងដែលខ្ញុំមកបង្កើតគ្រឹះស្ថានសិក្សាដើម្បីចូលរួមឡើងវិញក្នុងការអប់រំហ្នឹងកុំឲ្យបាត់សងវិញរឿងគ្រឹះស្ថានសិក្សាយើងថាត្រូវធ្វើម៉េចឲ្យវាមានគុណភាពអ្នកណាក៏ចង់បានដែរសាលាមួយមួយណាបើសិនជាស្ដាប់ spot ពាណិជ្ជកម្មគាត់វិញសត្វតែរឿងគុណភាពជាចំបងសត្វតែរឿងគុណភាពលើសគេសត្វតែគុណភាពនឹងជាធំហ่ะយកមកនិយាយយកមកអួតហ่ะ
ព្រោះខ្ញុំមិនដែលអួតទេខ្ញុំអ្នកធ្វើខ្ញុំមិនជាអ្នកអួតខ្ញុំអ្នកធ្វើអញ្ចឹងដើម្បីធ្វើឲ្យមានគុណភាពតើគ្រឹះស្ថានសិក្សាមួយមួយនោះគាត់ត្រូវគិតលើអីខ្លះទីមួយចម្បងនោះគឺរឿង faculty faculty មានន័យក្នុងគ្រូអាចារ្យសាស្ត្រាចារ្យហើយរើសគ្រូរបៀបម៉េចយកមកបង្រៀនថ្នាក់មត្តីជ្រើសគ្រូរបៀបម៉េចមកបង្រៀនថ្នាក់ primary យ៉ាងម៉េចក្នុងថ្នាក់មធ្យមសិក្សាហើយនៅថ្នាក់ឧត្តមសិក្សាតាមជំនាញរៀងខ្លួនអញ្ចឹងការជ្រើសរើសគ្រូនេះជាចំណុចអតិភិបសម្រាប់សាលាសម្រាប់គ្រឹះស្ថានអប់រំចំណុចទី2គេថា facilityfacility យាយពីរឿងអគារសិក្សាយាយពីសម្ភារៈសិក្សាយាយពីសៀវភៅ textbook យាយពីកម្មវិធីសិក្សាណាយាយពីបន្ទប់ពិសោធន៍យាយពី library យាយពីទាំងអស់ទាំងដើម្បីឲ្យការសិក្សានឹងគ្រូនឹងបរៀនទៅនឹងគាត់មានកន្លែងទៅសាកល្បងពិសោធន៍មើលថាគាត់ធ្វើនឹងគាត់និយាយនឹងត្រូវអត់ណាគាត់ថាយកទឹកអាស៊ីតដាក់ជាមួយស្អីបេះស្អីបាអញ្ចឹងទៅចេញជាស្អីនោះគាត់និយាយនឹងគាត់ធោទៅដឹងណាដើម្បី convince អាហ្នឹងយើងត្រូវមាន material ឧបសម្ព័ន្ធបង្ហាញបច្ចៈគាត់ឲ្យគាត់ឃើញច្បាស់នឹងផ្នែកឲ្យគាត់ជឿជាក់ហ្នឹងជាចំណុចទី2របស់គ្រឹះស្ថានសិក្សាហើយចំណុចខាងទី3របស់គ្រឹះស្ថានសិក្សាគឺស្អីមួយទៀតគឺការគ្រប់គ្រងឯងការគ្រប់គ្រងប្រព័ន្ធមួយដែលធូរលុងណាដែលក្នុងការបង្រៀននឹងគ្រូស៊ីសំណូកបលែងបលំណាចង់ជាប់ស្រួលហៅគ្រូបើបាយຕົកត្រូវខាងណាមកវិញបានហើយអាបាត់យើងទាំងអស់គ្នាធ្លាប់ឮហើយពាក្យអញ្ចឹងការគ្រប់គ្រងនឹងគឺជារឿងសំខាន់ដើម្បីធ្វើឲ្យគ្រូស្ថានសិក្សានឹងមានគុណភាពនោះតើត្រូវគ្រប់គ្រងរបៀបម៉េចទី1ត្រូវតែមានយុត្តិធម៌ក្នុងការសិក្សាទី2ត្រូវមានគោលការណ៍ជាក់លាក់ក្នុងការគ្រប់គ្រងប្រព័ន្ធសិក្សានឹងដូច Western ខ្ញុំបានបង្កើតគោលការណ៍មួយថាបើអ្នកឯងរៀនកាន់តែប្រកែអ្នកបងលុយកាន់តែតិចបើប្រកែខ្លាំងមែនទែនមិនបងលុយគោលការណ៍នេះខ្ញុំបាន set up តាំងពីពេលបើកដំបូងនៃការបើកសាលា Western អន្តរជាតិក៏ដូចជាសកលឆ្លៃ Western ដែរហើយគោលការណ៍នឹងដើម្បីឲ្យគោលការណ៍នឹងវាមានប្រសិទ្ធភាពវាមានភាពរលូនវាមានតម្លាភាពតើយើងត្រូវធ្វើម៉េចយើងជាអ្នកគ្រប់គ្រងនឹងមើលអស់លោកតែធ្វើម៉េចពេលប្រឡងទៅធ្វើម៉េចឲ្យគុណសិស្សនឹងបើកចាក់ទៅឲ្យគ្រូឲ្យបន្ទុកទៅពីស្រែងគាត់នឹកទៅស្រែងគាត់ស្រឡាញ់ទៅកូនក្មួយគាត់ហាយយកលេខ1ឆ្នាំហ្នឹងបាន 50% ហ្នឹងណាអញ្ចឹងការគ្រប់គ្រងនឹងគឺជារឿងសំខាន់ក្នុងប្រព័ន្ធសិក្សាមួយមួយហ្នឹងដោយក្រសួងអប់រំទើបធ្វើកំណែត្រង់ថ្មីថ្មីហ្នឹងគាត់បង្កើតគោលការណ៍មួយគាត់ថាម៉េចចេះបានជាប់បើមិនចេះអត់ជាប់មួយដើម្បីឲ្យគោលការណ៍ហ្នឹងវាច្បាស់វាជាក់លាក់ទៅថាម៉េចពង្រឹងពេលប្រឡងពង្រឹងក្នុងពេលសិក្សានឹងឯងពង្រឹងកំណែទម្រង់យើងឃើញយើងទូស្គាល់ទាំងអស់គ្នាថាកូនខ្មែរយើងឥឡូវយ៉ាងម៉េចឈៀបទៅនឹងប្រមាណឆ្នាំមុនដែលអត្រាជាប់នោះមាន 97% ឯនោះហើយដល់ចូលទៅសកលអូយឈឺក្បាលដូចជារវិញរវាមក្នុងការបង្ហាត់បង្រៀនជំនាញនឹងមានការពិបាកច្រើនពួកខ្ញុំបានប្រឡូកនៅក្នុងវិស័យអប់រំនេះជាង20ឆ្នាំហើយ20ឆ្នាំហើយតាំងខ្ញុំមកដល់ស្រុកខ្មែរក្នុងឆ្នាំ96 97ខ្ញុំជាសកលជាតិការរងនៅសកលឆ្លៃណុកតុនខ្ញុំនេះជាគ្រូជំនាញខាងធនាគារកូនសិស្សរបស់ខ្ញុំជំនាន់ទី1ទី2សិតតមេនេជឺធនាគារសង្គមកន្លែងខ្ញុំទៅកន្លែងណាក៏ជួបកូនសិស្សដែរដ
đó chúng tới dương mưa khơi tha giang mạch cao ấp rùm nông đạm bay ơi Kristan sắc xa nâng vi miền con nập hiếp cứ chờ lơ bay chùm đạch đại chứ chùm đạch xung khăn Faculty Facility hai nâng rương Management ca cục cổng và bọn thương mạch ơi miền chút thịt hoa nông ca sắc xa miền ca đã bên tụ trâm trấu ca bà long miền ca trút bình nhật tăng rằng tăng ổn ní bàn bằng hai nhật khơi nhật nông ạt ra chốp rồi bỏ sơ vết tên ổn ra chết bê bà long bạc đục đã ạt ra chốp nông miền nông chân lọc cây sắp răm phía rồi chiếng đọc cho nằm mà hỏi ớt bài bà rùa đi tu bây chìa tu bây chìa môn thư cầm này tùm rung rồi bọc xuống cứ rau y thư cầm này tùm rung rồi bọc xuống nơi tại ạt ra ní rẽ xa nông cầm lông cây sắp răm phía rồi ní chưa đỏ ra đỏ ra màu mà này thá cầm này tùm rung bọc xuống mình bạc bò ấy đó cũng được phép áp rung bỏ Slavestan ổn ra chết đi. Hồi này khốn nông chân nằm sắc xa ní. Khốn nông chân nằm sắc mở rồi nhạc. Thân nạc đi đọc bì đô Slavestan ổn ra chết. Miền bay nhạc chọc grade A nơi sọc máy. Nâng buôn nhạc tiết chọc grade A màu bì xa rõm rịch. Chẳng ổn này bằng hai nhạc khơi anh ta. Các khách khom bằng bài nhạc bọc nhóm. Đã khá nhóm chọn xong chùm nuốt. Cả cửa xa khá nhóm mình sẽ rừng móm. Đảm bây thua ở côn khám ai đang ổn năng. Bạn tự tùa nơi cao vô muối bật bật gọt. Bà xung ổn cân. Ok, bật dây đồng phớm. Nhóm chưa đáy rừng cửa xa nâng rừng ổn rung. Cửa đôi chơi rừng chì vớt. Chưa đường chắc là dân trời này dễ. Bạn giả ná lô còn nơi tại Phật Thân Hà chọn khơi những cửa xa rừng mòm. Hay thay em tàng ỏi miên cao ọc rung rừng mòm. Tôi bây chỉ cửa xa lô khắc mình sơ bàn rừng mòm khắc có đổi. Ở vậy để nhóm khơi những cột xâm có tha đầm bây dương. Thưa mấy đầm bây cao đọc đá cao ọc rung bò dương ỏi rừng mòm. Rồi còn ở vậy đầy dương vừa ca bằng chọn bàn nó còn được hiệp vật nút cư tờ lờ ở rừng bầy rừng mòm. Đại chỉ thuần thiên kru được có thuần thiên sát xa cha bỏ dưỡng ở lõ. Tí bí thuần thiên xóm rẻ, rương xóm rẻ, ô bà cò chạy cái tí xe mẹp support. Hay nâng tí bấy cứ bà bòn, nông ca cực lương được có đặc nò mòi miền dự tử thò, được có bà bòn này dự tử thò. À lấy ní dương chuyên cho đòn lục chùm tiêu mà đọng. Bà dương bà chỉ miền ca xây khliên nông ca chọn châu ruộm, co sàng, sát thạp bàn ở bà rùm bỏ dưỡng. Ôi rừng móm, ôi miền. Cũng nợ phim, stong đa cùng luật, ai thao bị phục lộp nâng kiếm. Lấy ní dương, sọc xa đài đáy đầy tu lệ cho năm ní hình đăng thà giang mách. Cảm biết đầm lại cho lỡ cũng nợ phim này cao ọp rùm, nơi khăn ông à diễn, thay dương cao ọm kì. Vì môn dương cho nè lái, hay nâng cho nè phù mìa. Hay đó cao ọm lưu thà, bài chìa thay lạ cao ọm bình. Bò miên cả xa phân ông bình bó cho bài chìa tật môn, lưu có. Bởi mình tên mất bìa thuật môn. Chẳng mình đi thà, dương chọn khơi cả ọp tư sàn ọp rung bọc căm bởi chơi dương. Rất khẳng, rồi có đằng mòm. Chẳng tạo, ấy đại bộ dương, đại á châu rung chú rung cho đình bản. Bởi bộ dương có miền côn, có miền bà ốn, có miền sạch nhiên, đại trời châu tới cả lại ọp rung đây. Hồi dương chọn khơi sẽ thả bàn ọp rung bọc dương. Khai tư chia sát thạp bàn đẹp bằng cao bạc giả ca. Đã mấy ôi mà nút mà nẹ ai khai chìa nẹ đặc nòm. Dương ọt chọn khơi côn khơi mình để cao mò khóc tì miệt đá. Vì thở miên biết nà khóc nền nụ tì. Vì bố dương miên sát thạp bàn ọ bà rô muối. Đại chia sát thạp bàn còn đá đưa có sát thạp bàn ở bốc mặt đài tì bí. Để ai đó ôi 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 mà nút chuyện ní. Tụi tôi bàn ở cả đôi đôi khơi. Xong chênh lục chung tiêu. ចាសសូមអរគុណចិត្តថ្មីចំពោះការបង្ហាញនៅតម្រូវការរបស់អតិថិជនរបស់វិស័យអប់រំចាហើយបែបនេះតាំងពីព្រឹកពីម្សិលមិញមកយើងឃើញថាមូលដ្ឋាននៃការកសាងភាពជាអ្នកដឹកនាំ
ការបង្កឱកាសបង្កើតជាភាពបង្កើតភាពជាអ្នកដឹកនាំនៅក្នុងមនុស្សទាំងអស់គ្នាវាមានតំណែងតំណងទៅនឹងគ្រួសារតែតំណែងតំណងទៅនឹងស្ថាប័នអប់រំជាមួយនឹងស្ថាប័នទទួលបន្ទុកនៃការអភិវឌ្ឍអាជីវកម្មនីមួយនីមួយចា៎បើយើងនិយាយពីបញ្ហាទាំងអស់នេះចា៎រុញចុះរុញឡើងអប់រំគេរុញកូនគេមកពីតូចមកវាចូលមកដល់គ្រួសារណារុញមកពីតូចមកដល់ហើយចូលដល់សាលាថាសាលាធ្វើយ៉ាងម៉េចដើម្បីឲ្យមាតាបិតាសិស្សនោះគាត់មានជំនឿតើសាលាធ្វើដូចម្តេចដើម្បីអតិថិជនដែលទទួលស្រូបយកកម្លាំងពលកម្មដែលផលិតដោយសាលានោះគាត់មានជំនឿចាមិនមែនជារឿងធម្មតាអញ្ចឹងវាតាក់ទងទៅនឹងចំប្រសាសរបស់ខាងណាកំឡោះដ៏ស្អាតណាចាគាត់បាននិយាយអំពីសេចក្តីស្រឡាញ់ពីព្រោះថាចលកររបស់វិស័យអប់រំមានណាខ្លះគ្រូបង្រៀនជាចលករសកម្មជាចលករជាតបឈានមុខគេក្នុងការបង្កើតជំនឿនេះបន្ទាប់មកណាទៀតនាយកសាលាទាំងអស់ហ្នឹងថានាយកសាលាហ្នឹងក៏ធ្វើយ៉ាងម៉េចដើម្បីឲ្យបង្កើតជំនឿបានអញ្ចឹងតាក់តងទៅពាក្យមួយម៉ាត់ថាស្រឡាញ់រៀបការជាមួយមនុស្សដែលយើងស្រឡាញ់ត្រូវស្រឡាញ់អ្នកដែលយើងបើយើងរកស្រឡាញ់បានអញ្ចឹងណាយើងត្រូវស្រឡាញ់អ្នកដែលយើងបានរៀបការដូចគ្នាជាមួយនឹងការជ្រើសរើសអាជីពចាដូចគ្នាជាមួយការជ្រើសរើសអាជីពរើសអាជីពណាដែលយើងស្រឡាញ់ប៉ុន្តែមនុស្សវាមានដែនកំណត់របស់វាអាចទៅដល់ឬមិនទៅដល់កម្រិតស្រឡាញ់អញ្ចឹងយើងរកខោឃើញបានអត់ធ្វើទៅពេទ្យមិនបានធ្វើអីមិនបានធ្វើគ្រូបង្រៀនចូលមកក្នុងការងារគ្រូបង្រៀនអញ្ចឹងត្រូវស្រឡាញ់ការងារហ្នឹងតែធ្វើមិនដើម្បីឲ្យស្រឡាញ់ការងារហ្នឹងបានក្រសួងអប់រំបានចាត់ចែងរៀបចំ career path គន្លងអាជីពចាគន្លងអាជីពមួយដែលធ្វើឲ្យគ្រូបង្រៀនទាំងអស់ដែលគាត់បានផ្សារភ្ជាប់ខ្លួនទៅនឹងវិស័យអប់រំទៅនឹងជំនាញអប់រំនេះគាត់អាចបង្កើតនៅ philosophy ទស្សនវិជ្ជារបស់គ្រូបង្រៀនគ្រប់កម្រិតសិក្សាទាំងអស់ពីព្រោះថាមនុស្សម្នាក់ម្នាក់ចា៎បើយើងមានទស្សនវិជ្ជា philosophy នៅក្នុង career នៅក្នុង position មួយដែលយើងឈរនោះមនុស្សនោះអាចនឹងអាចបង្កើត blueprint សម្រាប់ខ្លួនឯងបាននេះគឺជាកត្តាសំខាន់ដែលយើងក្រសួងអប់រំបានធ្វើតើធ្វើម៉េចដើម្បីរៀបចំនឹងចាកន្លងមកនេះយើងខ្ញុំបានអនុវត្តនៅកម្មវិធីមិនទាន់ពេញលក្ខណៈនៅឡើយជា passionate teacher នៅឡើយទេចាសាលាឆ្នើមគ្រូឆ្នើមចាសាលាឆ្នើមគ្រូឆ្នើមដែលយើងរៀបចំបាននៅក្នុងកម្រិតមួយតិចតួចចាក៏ប៉ុន្តែតែទួចនេះគាត់ថាតែជារូបយើងនិយាយឲ្យចំទៅថាជារូបភាពនៅឡើយពីព្រោះថាមូលដ្ឋានសាលារៀនទីត្រូវការសម្ភារៈណាដូចអាយដាមមានប្រសាសន៍មិញហ្នឹងថា FFM ចា FFM នេះសំខាន់ណាបើអញ្ចឹងធ្វើម៉េចដើម្បីសាលាហ្នឹងខ្លាយទៅជាសាលាឆ្នាំដែលបង្កើតនៅជំនឿទុកចិត្តបានធ្វើម៉េចឲ្យសាលាហ្នឹងមានគ្រូដែលជាគ្រូឆ្នើមច្រើនដើម្បីតែអារម្មណ៍ជំនឿទុកចិត្តរបស់មាតាបិតាសិស្សនិងជំទំនុកចិត្តរបស់សិស្សដែលមករៀនជាមួយយើងអញ្ចឹងចំណុចនេះចា Passionate teacher យើងខ្ញុំចង់សុំឲ្យអស់លោកដែលធ្វើការនៅក្នុងផ្នែកនេះជួយធ្វើមកជាស្ពានផងចាជាស្ពានរកថាតើខាងដៃគូអភិវឌ្ឍទាំងអស់ចាពលដៃគូអភិវឌ្ឍនេះមិនមែនមានតែក្រុមហ៊ុនជំនាញចំនួនអីអីនេះទេចាក្រុមមេដាបេដាសិស្សក៏ជាដៃគូអភិវឌ្ឍមួយរបស់សាលារៀនដែរជួយធ្វើម៉េចផ្ដល់នៅពេលវេលាសម្រាប់ចូលរួមប្រជុំពីព្រោះតាតាមសាលាបើយោងទៅតាមអ្វីដែលខ្ញុំបានធ្វើការផ្ទាល់ពីព្រោះខ្ញុំអត់មានសំទោសខ្ញុំវាចង់ជ្រុលមិនមែនមន្ត្រីជើង4ទេមន្ត្រីជើង10អីទេខ្ញុំមន្ត្រីជើង2ហ្នឹងគេថារត់ដូចយើងនេះចឹងចាណារត់រត់រហូតអញ្ចឹងសោននឹងនៅតាមសាលាអញ្ជើញមានអបដាសិស្សគាត់អត់ចូលទេអត់ចង់ចូលប្រជុំជាមួយទេពីព្រោះសាលាវាត្រូវធ្វើរបាយការណ៍ចា
ឥឡូវយើងកំណត់ឲ្យគ្រូពញ្ញាត្រូវតែធ្វើព្រោះនៅក្នុងខារៀបផាតរបស់យើងយើងមានរៀបចំអញ្ចឹងអញ្ចឹងនៅមួយទៀតចាភារកិច្ចថាសនឹងក្រុមហ៊ុនចាធនាគារឧទាហរណ៍ធនាគារអេសលីដានៅមានទូទាំងប្រទេសគឺជាធនាគារដ៏ធំបំផុត local ធនាគារដែលធំបំផុតមានគ្រប់ច្រកគ្រប់លំហទាំងអស់នៅប្រទេសអឺគេនេះ based ទៅលើអឺអ្វីដែលខ្ញុំបានធ្វើ research មកញ៉ាំសោះអត់តន់ដឹងថាតើធនាគារនឹងធនាគារយ៉ាងម៉េច role របស់ធនាគារនឹងជួយ develop បែបណាតើគេធ្វើអីខ្លះនៅក្នុងធនាគារនឹងអូគេថាយើងមាន orientation ចា orientation career orientation ដែលចាប់បណ្ដុះពីមជ្ឈមសិក្សាមកអញ្ចឹងតើធនាគារអាចជួយចែករំលែកទៅទេថាណែដើម្បីឈានទៅធ្វើការធនាគារបានត្រូវមានជំនាញអីបកែអីកែអីចែករំលែកទៅដល់សាលាដែលនៅក្នុងតំបន់មានធនាគារអេសលីដាជួយថាអោឥឡូវក្រៃតារាកំណត់ក្រៃតារាសាលានេះពីព្រោះថាFF 12ហ្នឹងវាសំខាន់ណាអញ្ចឹងតើដៃគូអភិវឌ្ឍដែលមានសមត្ថភាពអាចជួយចែករំលែកលៀបពីពណ៌សាលារៀនរៀបចំទីតាំងសាលារៀនជួយផ្ដល់ជាសម្ភារៈសិក្សាតម្រូវការសំខាន់សំខាន់ចា៎ហើយ criteria selection នៅក្នុងតំបន់មួយមួយបើសិនជានៅក្នុងសង្កាត់ឧទាហរណ៍នៅរាជធានីភ្នំពេញគ្រប់ខណ្ឌទាំងអស់គាត់បានជ្រើសរើសសាលាមួយដែលមានការចូលរួមពីដៃគូអភិវឌ្ឍន៍និយាយចំទៅគេថា customer របស់សាលាហ្នឹងនៅពេលនោះ passionate teacher នឹងកើតមានដូចផ្សិតនៅក្នុងទូទាំងប្រទេសហើយសកសួងអប់រំកំពុងតែរៀបចំសម្រិតសម្រាំងកម្មវិធីសិក្សារៀបចំនៅសម្រិតសម្រាំងនៅគោលការណ៍នៃការវិតម្លៃត្រឹមត្រូវពេលនោះឯងគុណធានមនុស្សរបស់យើងនឹងคล้ายទៅជាអ្នកដឹកនាំគ្រប់គ្នាសង្គមយើងមានការអភិវឌ្ឍសន្តិភាពនឹងមានហើយក៏អភិវឌ្ឍទៅរគោលដៅច្បាស់លាស់2030របស់យើងសូមគំ plex ចាផែនការរបស់យើង2030ចាអរគុណបាទអរគុណច្រើនលោកជំទាវលោកជំទាវក៏គ្រប់គ្រងខ្លាំងដើម្បីឲ្យការស្ដារគ្រឹះស្ថានអប់រំរបស់យើងឲ្យរឹងមាំគឺទៀនទាខ្លាំងមែនតែនពី passionate teacher ឬក៏គ្រូឆ្នើមសាលាឆ្នើមគ្រូឆ្នើមហើយនេះដែលសំខាន់ថាយើងរៀបការជាមួយនឹងមនុស្សដែលកំឡោះស្អាតបានជ្រើសនោះមានន័យថារៀបការជាមួយមនុស្សដែលយើងស្រឡាញ់យើងស្រឡាញ់ជាមួយមនុស្សដែលយើងរៀបការហើយអញ្ចឹងបើសិនជាគ្រូទាំងអស់ដែលជ្រើសយកអាជីពជាគ្រូបង្រៀនគឺត្រូវតែស្រឡាញ់ការអប់រំឃើញទី2ដែលខ្ញុំបានសួរថាតើពួកយើងទាំងអស់គ្នាអាចចូលរួមអីបានសម្រាប់ជួយទៅវិស័យអប់រំរបស់យើងរឹងមាំឃើញលោកជំទាវបានចែករំលែក2ចំណុចទី1គឺចូលរួមជាដៃគូហើយនិងទី2ចូលរួមអភិវឌ្ឍបាទដៃគូតើដៃគូនេះគ្រប់គ្រងនេះហើយប៉ុន្តែយើងឃើញនេះមួយមិនដឹងថាពិចារណាសូមលោកជំទាវតើយើងអាចបង្កើតបរិយាកាសមួយដែលរដ្ឋាភិបាលគេមានវេទិកាជួបជាមួយនឹងវិស័យឯកជនតើស្ថាប័នអប់រំយើងអាចបង្កើតបរិយាកាសមួយឲ្យមានវេទិកាអប់រំជួបជាមួយនឹងវិស័យឯកជនអ្នកចូលរួមទាំងអស់គិតថាល្អទេបើមានចំណុចហ្នឹងអូខេចាសសូមអរគុណណាបើនិយាយអំពីវេទិកាវិស័យអប់រំជួបជាមួយនឹងវិស័យឯកជននេះយើងបានអនុវត្ត2ដងរួចមកហើយក៏ប៉ុន្តែក្រសួងអប់រំมันបានរៀបចំទេប៉ុន្តែក្រសួងអប់រំក៏អូប្រេតជាមួយចាពួកកណ្ដឹង ANZ Royal ចាម៉ាដាមប្រធានអូនអញ្ជើញទៅបាត់ហើយនេះលេវនីចាលោកនេះគាត់បានតែចែកជាមួយខ្ញុំច្រើនណាពេលហ្នឹងចាពីក្រៃតារាមនុស្សដែលគាត់ចង់បានដោយសារមតិរបស់ឯកជនទាំងអស់ហ្នឹងគាត់បង្ហាញថា
ណាឥឡូវហ្នឹងគាត់ជួបការលំបាកយើងផ្សារផ្សីជាមួយនឹង research របស់ World Bank ចា World Bank បានបង្ហាញថាអូឥឡូវហ្នឹងគុណភាពមនុស្សដែលយកទៅហ្នឹងវាពិបាកអត់ match ជាមួយនឹងគេអត់អត់ផ្សារផ្សីបានជាមួយនឹងការងារនៅតាមអាជីវកម្មមួយមួយវាពិបាកចេះមួយជាពីរហើយមនុស្សដែលយកទៅហ្នឹង untrust ចាខ្ញុំនិយាយមិញវាកណាស្រឡាញ់ស្មោះស្មោះកណាស្មោះហើយកាពីកណាកាពីមានការកាពីចូលអភិវឌ្ឍអញ្ចឹងមនុស្សវាបាត់អាហ្នឹងធ្វើការបានតែ2-3មួយឆ្នាំយ៉ាងច្រើនណាសុំគេឡើងប្រាក់ខែគេអត់ទាន់បានឡើងឲ្យព្រោះស្ថានភាពអត់ទាន់ឡើងរត់បាត់ទៅកន្លែងនោះមួយទៀតឬមួយក៏ជន់ជើងមួយជើងទូកនេះជន់ជើងមួយទូកនោះទៀតចង់ជន់ទូកពីរណាចានឹងគាត់ធ្វើរបាយការណ៍មកណានិយាយចំពេលហ្នឹងខ្ញុំយើងសោកតិចដែរទៅចែកមួយលេអូនីហ្នឹងចាហើយគាត់បានលើកនៅក្នុងនេះតែម្ដងប៉ុន្តែអាយដាមហងជុនរ៉ុនពេលនោះអាយដាមដិតសភាចាហងជុនរ៉ុនចាលោកគឺជា leader មួយដែលមាន leadership ខ្ពស់ចា leadership ខ្ពស់គាត់ទទួលយកទាំងអស់ហើយគាត់ record ចាសុំទោសខ្ញុំខ្លួនឯងខ្ញុំ note ខ្ញុំ record ផងខ្ញុំ note ផងខ្ញុំចាំអត់ដោះអស់ដោយគាត់ទេគាត់ប្រកាយមែនចាអញ្ចឹងបានបណ្ឌិតសភាចាចាគាត់យកមកគាត់ analyze ហើយហៅគ្នាយើងប្រជុំទាំងអស់ថាតើយើងត្រូវធ្វើដោយម្ដេចដើម្បីផលិតអាស្រ័យទៅលើពាក្យថាធ្វើដោយម្ដេចមួយម៉ាត់នោះខ្ញុំសូមជម្រាបថាគោលនយោបាយជាច្រើនត្រូវបានបង្កើតដូចជាសាលាជំនាន់ថ្មីចាសាលាជំនាន់ថ្មីរបស់យើងមុនដំបូងយើងគិតត្រឹមតែមធ្យមសិក្សាទេដើម្បីឆ្លើយភ្លាមទៅឧត្តមសិក្សាឲ្យទាន់ពេលវេលាហើយនឹងឆ្លើយតបទៅនឹងតម្រូវការពលកម្មចាតម្រូវការទីផ្សារតែបច្ចុប្បន្ននេះចាដែលយើងគិតថាមិនមែនទាល់តែមធ្យមសិក្សាត្រូវបង្កើតសាលាជំនាន់ថ្មីដែលមាន leadership complete មានអីទាំងអស់ហ្នឹងទេត្រូវយកតាំងពីមតតិសិក្សាឡើងទៅអញ្ចឹងមតតិសិក្សាក៏មានមតតិសិក្សាជំនាន់ថ្មីបឋមសិក្សាជំនាន់ថ្មីហើយមធ្យមសិក្សាជំនាន់ថ្មីហើយនឹងយើងឈានទៅដល់សប្តាហ៍នេះកំពុងតែធ្វើការពិភាក្សាគ្នាទៅលើគុណភាពនៃការផ្ដល់សេវាអប់រំនៅក្នុងឧត្តមសិក្សាថែមទៀតផងចាដើម្បីឲ្យឆ្លើយតបនេះហើយដែលខ្ញុំចង់ថាបើយើងធ្វើអនុវត្តនៅគោលនយោបាយនោះហើយតើដៃគូអភិវឌ្ឍទាំងអស់ជួយយើងទេគ្រប់គ្រងយើងទេចាបើជួយហើយគ្រប់គ្រងទៀតចានោះទើបអាចបានបាទប៉ុន្តែលោកជំទាវដល់អត់តន់ឆ្លើយសំណួររបស់ខ្ញុំទេចាអឺសួរថាតើអាចទេវិស័យអប់រំឬក៏ក្រសួងអប់រំរបស់យើងបង្កើតឲ្យមានវេទិកាជួបជាមួយនឹងវិស័យឯកជនអឺមិញនឹងខ្ញុំបានឆ្លើយរួចហើយតែយើងបានធ្វើ2ដងរួចហើយហើយនឹងមានតទៅទៀតព្រោះថាអានេះវាជាគោលនយោបាយរបស់អប់រំអូខេយើងអបអរសាទរមានន័យថាលោកជំទាវនឹងជ្រុំជ្រែងឲ្យមានតមិនមែននេះថាមានតែ2ដងហើយថាគ្រប់ទេគឺយើងត្រូវតែស៊ីតជាមួយគ្នាហើយយើងនឹងចូលរួមគ្នាដើម្បីធ្វើម៉េចដែលស្ថាប័ន3ពាក់ព័ន្ធខ្ញុំគិតថាគឺសំខាន់មែនទែនគ្រូសាស្ថាប័នអប់រំនិងស្ថាប័នការងារដើម្បីឲ្យធ្វើម៉េចឲ្យ close ចូលគ្នាហើយយើងនឹងជឿថានោះយើងនឹងជោគជ័យទាំងអស់គ្នាអូខេខ្ញុំគិតថាដោយសារតែខ្ញុំសួរអស់ច្រើនពេកអញ្ចឹងខ្ញុំចង់ឲ្យបានមួយសំណួរឬក៏ពីរសំណួរទៅអ្នកចូលរួមហើយខ្ញុំជឿថាអ្នកដែលអញ្ជើញមកបើមានអីដែលជាសំណួរដ៏សំខាន់សូមឲ្យខ្លីពីព្រោះពេលវេលារបស់យើងកាន់តែគៀសូមតែមួយសំណួរមួយសំណួរអីបានហើយសូមអញ្ជើញអ្នកដែលមានសំណួរអីដែលពាក់ព័ន្ធមកគ្រឿងការបង្កើតបរិយាកាសគ្រួសារនិងការបង្កើតបរិយាកាសនៅក្នុងស្ថាប័នអប់រំឲ្យមនុស្សម្នាក់ៗអាចខ្លាចជាអ្នកដឹកនាំសូមសហការដៃជួយសម្របសម្រួលសូមជួយយកមីក្រូទៅសូមអញ្ជើញអបអសាទរមួយចំពោះលោកអ៊ីងសុធារ៉ាលោកក៏ស្រឡាញ់អប់រំយើងខ្លាំងមែនទែនដែរបាទសូមគោរពអង្គពិធីទាំងមូលខ្ញុំសូមអរគុណជាពិសេសដល់ក្រសួងអប់រំហើយនិងលោកជំទាវដែលបានចែកម្លែកព័ត៌មានទាំងអស់នេះសំខាន់ណាស់ហើយខ្ញុំគាំទ្រទាំងស្រុងរឿងចែកម្លែកចំណេះដឹងពីវិស័យឯកជន
ៅក្មេងៗចំនួនក្រោយហើយគាំទ្រគំនិតលោកជំទាវថាឲ្យធនាគារឬក៏ស្ថាប័នផ្សេងៗដែលមាននៅក្នុងតំបន់មួយមួយហ្នឹងជួយតម្រែតម្រង់គ្នាតាំងពីក្មេងទៅបាទហើយខ្ញុំបាទបានធ្វើអញ្ចឹងហោហាយមកដែរប៉ុន្តែខ្ញុំសូមអង្គពិធីទាំងមូលចាប់អារម្មណ៍ទៅក្រោយបន្តិចហើយខ្ញុំជាសនងពរផងថាយើងទី1យើងតែងនិយាយថាប្របាទជាវានទី7ហ្នឹងប្រកែមែនតើតើតើប្រកែបើយើងមើលនៅលើនេះថាតើការបើកបរិយាកាសឲ្យមនុស្សម្នាក់ម្នាក់នៅចំនួនហ្នឹងឲ្យទៅជាអ្នកដឹកនាំតាំងពីលើដល់ក្រោមហ្នឹងគាត់ធ្វើយ៉ាងម៉េចគាត់ប្រជុំមួយថ្ងៃម្ដងគាត់ប្រើគោលការណ៍អីទស្សនវិជ្ជាអីនយោបាយទឹកក៏ធ្វើម៉េចនយោបាយសេដ្ឋកិច្ចធ្វើម៉េចវិជាសាស្ត្រចិត្តសាស្ត្រទាំងអស់ហ្នឹងក៏ធ្វើម៉េចហើយគួរតែយកអាហ្នឹងមករៀនសូត្រហើយក៏គួរតែរៀនពីថាកបកើតបរិយាកាសបែបម៉េចដើម្បីឲ្យទៅជាអ្នកដឹកនាំមួយខូខើដោយប៉ុលពតអញ្ចឹងបាទនឹងទី1ហើយទី2ខ្ញុំសូមចំណាប់អារម្មណ៍ថាយើងមានប្រសងច្រើនប៉ុន្តែស្មាននេះលោកទៅឆានអស់ហើយមុនឆានណាប្រសងមានដល់តាមស្ថិតិថា6 7 4 5ម៉ឺនអង្គវត្តមានប្រហែល 5,000 វត្តខ្ញុំនៅតែចង់សនំពរថាឲ្យក្រសួងអប់រំនិងក្រសួងដតីដតីទៀតសហការយ៉ាងជិតស្និទ្ធជាមួយនឹងធនធានប្រសង់ធនធានប្រសង់យើងមានច្រើនណាស់ហើយឥឡូវនេះគឺចេះច្រើនជាងមុនទៀតមានបណ្ឌិតសង្ស្ក្រិតមានបណ្ឌិតបាលីមានបណ្ឌិតទស្សនវិជ្ជាផ្នែកពុទ្ធសាសនាច្រើនមែនទែនហើយលោកអាចចូលរួមជួយដល់ soft skill ឬក៏ដល់ស្អីស្អីដែលមានមូលដ្ឋានស្រាប់នៅក្នុងពុទ្ធសាសនាដែលជាសិលធម៌ជាគោលការណ៍ជាអ្វីអ្វីទាំងអស់ដែលពាក់ព័ន្ធនឹងមិនមែន hard skill គឺថា soft skill ខ្ញុំជឿថាមាននៅក្នុងព្រះពុទ្ធសាសនាច្រើនមែនទែនសូម្បីតែលោកហួតរតនៈប្រមិញហ្នឹងក៏លើកឡើងហ្នឹងគឺមានពាក្យមួយចំនួននៅក្នុងពុទ្ធសាសនាស្ទើរតែទាំងអស់ហើយបាទសូមអរគុណโอเคលោកអ៊ីនសុធេរៈបានលើករឿង3ចំណុចតើនឹងទី1តើចំនួនប្របាទជីវបានទី7ឬក៏ចំនួនសម័យអ្នកដឹកនាំកសាងអង្គរឬក៏ចក្រភពខ្មែរនោះតើចំនួននោះលោកបង្កើតបរិយាកាសយ៉ាងម៉េចបានធ្វើឲ្យមនុស្សម្នាក់ម្នាក់របស់ខ្មែរយើងអាចក្លាយទៅជាអ្នកដឹកនាំឬក៏មានភាពជាអ្នកដឹកនាំគ្រប់សតបលំដាប់ថ្នាក់នៃការដឹកនាំនៃប្រទេសទាំងមូលហើយរហូតដល់ខ្មែរខ្លាចទៅជាចក្រភពខ្មែរឬក៏ខ្មែរអច្ឆរិយៈនោះហើយទី2លោកក៏ចង់ឲ្យមានការក្រសួងអប់រំឬក៏នេះមើលទៅធ្វើការសិក្សាដែរថាតើការបង្កើតបរិយាកាសយ៉ាងម៉េចបានធ្វើឲ្យអ្នកដឹកនាំខ្លាចជាអ្នកដឹកនាំខូខើឬក៏ដែលដឹកនាំដែលវាមិនល្អនោះហើយចំណុចទី3សូមលោកឲ្យថាធ្វើម៉េចឲ្យក្រសួងអប់រំឬក្រសួងពាក់ព័ន្ធភ្ជាប់រវាងការអប់រំទៅនឹងប្រសង់ឬក៏ឲ្យអាចនិយាយថាបុគ្គលព្រះអង្គមានលោកមួយមានរហូតដល់4 5ម៉ឺនណាបើយើងមិនយកមកប្រើខាង soft skill ឬក៏ខាងសិលធម៌ឲ្យបានខ្លាំងខ្លាទេក៏ដូចជាខាត់ដែរខ្ញុំគិតថាល្អប៉ុន្តែចង់បានសំណួរអីមួយទៀតតែមួយទៀតមកដើម្បីអូខេអញ្ជើញខាងក្រោយលោកលីហៅសំគ្រប់ដល់លោកជំទាវអាដាមវិក្មិនហើយលោកទាំងពីររូបខ្ញុំចង់មានយោបល់មួយតកតងជាពិសេសសាលារដ្ឋខ្ញុំគិតថាដើម្បីពង្រឹងគុណភាពអប់រំសាលារដ្ឋណាព្យាបាលគួរតែចូលរួមជាថវិកាឬក៏ថ្លៃសាលាឬថ្លៃរដ្ឋបាលពីរូបពេលយើងមើលឃើញថាសាលារដ្ឋការគ្រប់គ្រងការងាររដ្ឋបាលជួនកាលសាលារដ្ឋនឹងអត់មានហេរ៉ាញ់វត្ថុតខ្លួនដោយសាលាឯកជនគេមានទូស័ព្ទទេសួរហេតុអីកូនមិនមករៀនសាលារដ្ឋយើងអត់សន្តិសុខក៏អត់ខ្ញុំគិតចឹងពីព្រោះបើយើងតាមស្ថិតិកូនសិស្សសាលារដ្ឋច្រើនជាងឯកជនទៅទៀតហើយខ្ញុំគិតថាប្រតិកម្មិតខ្មែរយើងបើយើងថាតម្រូវគាត់បង់រាល់មួយឆ្នាំ50ដុល្លារឬក៏30ដុល្លារប្រហែលជាមានអ្នកខ្លះគិតថារៀនអត់លុយផងនៅតែមិនចង់ឲ្យកូនទៅរៀនអ្នកផ្នត់គំនិតនឹងទាញយើងឲ្យធ្លាក់ទឹកចេះតែអញ្ចឹងតែដល់ពេលយើងមើលមែនតែនពេលដែលថាគ្រូគៀបឲ្យបង់លុយរៀនគួរមានលុយបង់វាទៅជាអញ្ចេះទៅវិញវាទៅអាលុយលួចលាក់អាចឲ្យបាន
đó cái bác chồng họ ra ở bằng máu à riêng ở lôi không chẳng ở đây riêng không tiền lôi ai tiền nhưng chẳng là nó cũng nứt những bị ai những bị trả và sân gì những open mỏng thà mà nẹt sam sập đờ la thứ hai sập đờ la tam cũng rất chỉ phiền bảo quận nhưng chưa tham miền nam chỉ bác có ai châu rùm mà sân gì sập la miền miền sơn này sóc bà sơn này sóc về để đặt côn từ riêng dùng khai chơi chơi xe nơi dương đi chập ảo để Facebook ấy chập côn về bảo viên và tăng ấy bảo ảo rồi bà chắc nhưng cái đó là bay ao nhà chị ba có ác sinh miền lạp phía có đại côn tới sờ lá rốt có chậm nai tích và nãy có trong bán stong đa được trong bán côn được phía được cả thế khe đối sờ lại cái chuyện đại chắc nhưng cái thà bởi những set ở miền chỉ school phí được admin phí đợi bao chậm ho hay lúc mà bắt ca riêng cua rồi khẳng cai phơi cá nhưng cái thà bà gì những ảnh vừa tới bán hay chui đó côn phía ập rụng xong mà côn bà đời xa cả ta pe về lía ô sông môi thiệu và sông clay maintain bởi mau nghiêng trơn chà sông ốc quân chán tam phật tử việc mình tặng ốc bàn cho rùm sầm này chàng cọ đại hay nhom toa nhom mặt đến sốt chán thằng anh nè nhom miên sầm nô đại khnông niêm chi phục mà đại vinh chỉ biết đại vậy đa vậy nhé na ta khang cả xuông ao rộm a kịch tới đó chấm nọt mùi đại khi mà bàn cho ba tế vì phục nhâm dễ biết thả cho bác vì phục lại xa chuôn cá nông niêm nhâm chia nạp chia ba nó mình bán từ tua qua miến cục cọn rước mình bán từ tua qua miến đòi xa tại dương khuôn ấy mình bán cho từ đắt từ nông cá từ tua cho qua miến nụ chẳng vậy đại ca lang cứ thả ba chậm bàn là phía cột ở phòng mà đai tầng đó được quạt cho mọi quạt đá cứ quạt côn phliem máu cứ quạt ở bàn cật đó bị say rọt đây quạt tại đại sở lại cái chôn chẳng tử hay quạt miên mũ là hại bạc quạt tèn nhóm tèn kế sẵn miên mũ là hại vậy môi đại quạt thưa cứ pe đây mà tay nó quạt đại sở lại ăn rạ chiết hiện chả là đó quạt tay nhóm tối nhóm mặt bàn là tua po miên đất há nhôm to nhôm ở bàn tôi qua miền tây than nở pe đại khmê nâng chọc mà tây quạt nâng trơ tại che co kho là hột đỏ chóp sa o sa a chóp quạt trơ tại che hẳn nâng nở pe đại nhôm bật phía sau to nhôm pe đại cô nhôm riêng nó sả ăn được chết hay pe đại quạt đòi dụ châu thạ tì mối nhôm vào chun quạt tơ thạ tì mối sả mày pe tơ đòi tì nút cứ cô nhôm mặt đằng ấy đằng off vì pro đại sa ấy quạt ăn che hay kê bạp thà ô lại sao mà tay nó cứ kê riến tặng ở nàng hỏi chẳng bên này tha cờ rì cờ lầm bên này tha cầm thì sạc sàng bỏ kê nó kê ban vào châu tha lạch hạt đang bên này mà tay nó quật tiêm tiêu thở tật chê à tặng ở nàng hỏi bạn quật ở châu tật thạ gì mối rưu mù cờ giảng mạch hay nông niêm chìa phục bà ta quật ban tật tu phòm bên nâng phật bà cọt hay khang ở xuân ban rịp trăm chân chân men phật bà cọt rưu mù cờ giảng mạch phục trong tốt nhóm sau đài bảo sân chỉ nhóm bạn đăng bò những bò miền nông môn trong chụp ba chia và chun câu tay một tay đại miền quạt thở tận đánh hát thở tận gục tận ta mà vậy gì câu cá kháng cảm thấy sạch sàn nặng cha sắp bỏ quần bà đấy chỉ ở sơ chụp ba sơ sơ môi tiệm lời lực đại sẽ tập thống thống bây giờ ở mà tới mà chơi mà tới và nhóm chưa tham gia đại concern trong những nhóm sống chuẩn bị thua lúc chúng tôi đang ăn bữa thi từng môn những nhóm miền sầm núa đẹp tông từ những cam thị sắc xa phết chỉ nhẹ đặng nom những nhóm sống anh lúc chúng tôi mình chạy làng với thà tá cơ xuông ọp rốm những đại mình châu cam thị sắc xa phết chỉ nhẹ đặng nom nơi khôn ông cam thị sắc mục vị chia rồi bắc xuông ọp rốm đại đội tề ba sân chia đại mình châu thà tá những chập đam đại mình châu bị thân ti bẩn màn từ hơi tha mình châu nơi chập đam mình châu nơi bề nà cha những nhóm sống ở cồn bà mở một khởi đầu bồ đồng bà lấy sông chay hay khay hay con trăn sông bồ câu tuần tì từ lục chấm tiêu sông ao bao sa tô chấm bồ lục chấm tiêu cha sông ao con chấm bồ sông nua ta sông nua nâng chụp bờ tiếng prắm tiếng bốn cha bẹ quan tới nâng prabhat chivarman
ថាតើយើងសប្តាហ៍ថ្ងៃនេះវិស័យអប់រំបានដើរដែរឬទេបានបញ្ជ្រាបបញ្ហានឹងដែរឬទេនៅក្នុងអប់រំថាខ្ញុំសូមជំរាបថាបច្ចុប្បន្ននេះយើងបាននឹងកំពុងធ្វើដល់ច្រើនលើលុបពាក់ព័ន្ធទៅនឹងគោលនយោបាយបរិស្ថានល្អដែលនៅក្នុងបរិស្ថានល្អនោះវាមានគោលការណ៍3សំខាន់ Green Clean and Stick ពីព្រោះថាទោះបីយើងចង់រៀបចំ Green Environment ប៉ុន្មានក៏ដោយសំទោសនឹងនិយាយបរិយាកាសនិង Climate នៃការគ្រប់គ្រងនិងវាបៃតងយ៉ាងណាក៏ដោយបើអត់មាន Discipline នៅក្នុងនឹងទេទៅមិនរួចទេអញ្ចឹង Discipline Discipline ហើយត្រូវ Clean វាទៀតបើ clean អត់តាន់បានសួរបុលផង stick អញ្ចឹងហើយដែលយើងខ្ញុំសូមជម្រាបថាយើងបង្រៀនអំពីការកសាងការថែរក្សាភាពជាអ្នកដឹកនាំនៅក្នុងដំណើរការចរាចរណ៍ស្រាប់ទៅដល់ពេលបង្រៀនមកថាភាពដឹកនាំត្រូវធ្វើមិនខ្លះក្នុងដំណើរការគ្រប់ច្បាប់ចរាចរណ៍ហ្នឹងខាងចរាចរណ៍អត់គ្រប់ផងហ្នឹងវិន័យអត់គ្រប់ផងហ្នឹងហើយអ្នកអត់គ្រប់ហ្នឹងសំទោសអ្នកដែលមានអតិពលធំទៅទៀតផ្សាយតាម Facebook ទៀតអតិពលអ្វីដែលខំអប់រំយើងខំអប់រំពីសាលាទៅនោះវាបរាជ័យអញ្ចឹង green clean discipline and stick នឹងមិនមែនត្រឹមតែអប់រំទេត្រូវផ្សព្វផ្សាយនិងធ្វើទាំងអស់គ្នាទាំងមាតាទាំងបិតាចាទាំងអនអាណាព្យាបាលសាលារៀននិងអង្គភាពទាំងអស់ត្រូវតែចូលរួមគ្នាធ្វើនេះខ្ញុំជឿថាចាខ្ញុំជឿថាព្រះបាទជ័យវរ្ម័នទី7លោកបានអនុវត្តគោលការណ៍ទាំងអស់នេះយ៉ាងរឹងមាំបំផុតទើបបានឈានដល់ថ្ងៃនេះចំណុចមួយទៀតតែតកតងទៅនឹងលោកលីហាវចាអញ្ចឹងសំទុះខ្ញុំហៅឈ្មោះតាមគាត់ហាមដែរខ្ញុំមើលមុខអត់ឃើញចាសំទុះផ្នែកវារៀងចាស់បន្តិចណាពាក់ព័ន្ធទៅនឹងលោកមានប្រសាសន៍ថាចង់ឲ្យមានការបង់សេវាចាគោលនយោបាយអប់រំគោលនយោបាយជាតិគឺមិនយកថ្លៃសាលាសាធារណៈគឺមិនយកថ្លៃបើអញ្ចឹងបើយើងចង់ណាយើងមានសមាគមមេដាបេដាសិស្សថាធ្វើម៉េចសុំមេដាបេដានោះសាលានឹងរៀបចំជាខ្ញុំជឿតែលោកផាច់មកខាងអរំដែរចាអញ្ចឹងសាលានឹងពួកឥឡូវនេះយើងមាន decentralization policy របស់យើងចាគោលការណ៍វិមជ្ឈការដែលក្នុងខណ្ឌក្នុងក្រុងក្នុងខេត្តមួយមួយលោកមានសិទ្ធិក្នុងការសម្រេចដំណើរការគ្រប់គ្រងឲ្យមានភាពរលូនសក្តិដំណិយកម្មនៅក្នុងបណ្ឌឈានទៅរកគោលដៅសម្រេចចក្ខុវិស័យអប់រំរបស់ជាតិនេះគឺជាដំណើរដែលយើងធ្វើទៅអញ្ចឹងសាលា management ហ្នឹងពិភាក្សាទៅក៏ប៉ុន្តែពិភាក្សាជាមួយមេដាបេដាសិស្សមិនមែនជាការបង្ខំទេហើយមានការឯកភាពពីមូលដ្ឋានខ្ញុំជឿថាអាដាមបណ្ឌិតសភីចាក៏គាត់បានគិតពីបញ្ហាទាំងអស់នេះដែរក៏ប៉ុន្តែយើងមិនអាចធ្វើដោយចេញជាគោលនយោបាយថាអត់ទេឥឡូវនឹងសំដៅគោលនយោបាយជាតិឲ្យមិនមែនទេអត់អាចធ្វើបានទេក៏ប៉ុន្តែយើងមានភាពទន់ភ្លន់ក្នុងការសម្រេចគោលដៅគោលនយោបាយជាតិចំណុចមួយទៀតដែលតកតងទៅនឹងលោកស្រីសុគន្ធារឿងបញ្ហាកម្មវិធីសិក្សាជំនាបត្រង់ចោះថាកម្មវិធីសិក្សារបស់យើងមានមតិចាមានមតិឯកជនមានមតិភាសាខ្មែរចាក៏ប៉ុន្តែមិនមែនថាអូសិស្សទាំងអស់ត្រូវតបខំទេពោលហេតុអីថាគោលនយោបាយជាតិរបស់យើងមិនទាន់រៀបចំទទួលបានជោគជ័យក្នុងការបង្កើត compulsory នៅឡើយទេការតបកិច្ចអប់រំរបស់មេដាបេដាសិស្សដែលត្រូវបញ្ជូនកូនមកសាលាពីព្រោះថាយើងក្រោយមក40ឆ្នាំនេះបើយើងយក compulsory policy យើងមកអនុវត្តជាប់គុកទាំងអស់ម៉ែឪសិស្សមិនយកកូនកងដល់អាយុទៅរៀនមិនយកកូនមកសាលាជាប់គុកផាកវិន័យតែយើងអត់ទាន់បានអនុវត្តបញ្ហានឹងអញ្ចឹងអប់រំបានរៀបចំនៅកម្មវិធីទោះបីកូនយើងដល់អាយុហើយតែដល់អាយុចូលរៀនគឺត្រូវចូលរៀនទៅបើយកចូលរៀនហើយមិននេះយើងមានកម្មវិធីមួយទៀតគឺកម្មវិធីពន្លឿន
ទោះបីកូនលោកស្រីមិនទាន់ចេះខ្មែរទៅដល់ចូលថ្នាក់ទី1គេមានកម្មវិធីពន្លឿនរបស់គេចាកុំព្រួយបារម្ភចាសាលាអាចមានកម្មវិធីទាំងអស់ហ្នឹងចំណុចមួយទៀតលោកស្រីខាងព្រេងទីងចាលោកបានសួរលោកស្រីបានសួរអំពីកម្មវិធីភាពជាអ្នកដឹកនាំសូមជម្រាបលោកស្រីថាភាពជាអ្នកដឹកនាំរបស់ក្រសួងអប់រំយើងមិនមែនយកភាពជាអ្នកដឹកនាំជាទេរីធំដោយយើងបង្រៀន skill មួយទេចា leadership បណ្ឌិតយាមពី post graduate នោះយើងនឹងបានរៀបចំជា skill មួយក៏ប៉ុន្តែនៅក្នុងដំណើរការនៃការអប់រំគឺយើងប្រើវិធីសាស្ត្រមួយគេហៅថាបញ្ជ្រាប mentoring the principle of leadership អញ្ចឹងយើងបញ្ជ្រាបគោលការណ៍ចាបញ្ជ្រាបគោលការណ៍បញ្ជ្រាបនៅទ្រឹស្ដីនេះទៅគ្រប់មេរៀនទាំងអស់ជាពិសេសគឺមេរៀនសិក្សាសង្គមចាថាតើដើម្បីคลายទៅជាcitizenship មួយដែលល្អតើត្រូវធ្វើម៉េចចានៅក្នុងសិក្សាសង្គមមេរៀនគឺបង្ហាញចាទី2ចង់คลายទៅតទៅទៀតតែដំណាក់កាលហ្នឹងនៅបឋមសិក្សាកម្រិត1កម្រិត2អាចដឹងពីបញ្ហាហ្នឹងដល់ពេលកម្រិត3កម្រិត4កម្រិត5 6នឹងឈានទៅទៀតមិនមែនត្រឹមតែ citizenship ទេនឹងឈានទៅដល់ global citizen អញ្ចឹងវាមានដំណាក់ការរបស់វាណាច្បាប់ប៉ុន្តែដើម្បីបានទៅជា citizenship បានល្អមិនមែនអត់ដឹងច្បាប់ទេត្រូវដឹងច្បាប់ច្បាប់ចរាចរណ៍ច្បាប់អីកូដកូដ root កូដ root អីអីទាំងអស់ត្រូវមានឲ្យក្មេងទាំងអស់នឹងដឹងតាំងពីមតីរហូតដល់ថ្នាក់ទី3បានដឹងហើយចាដល់បន្តទៀតដំណើរចេញទៅចេញទៅថៃថៃប្រើអីធ្វើអីត្រូវដឹងអំពីទំនៀមទម្លាប់របស់ថៃអីទាំងអស់នេះគឺជាចំណុចមួយដែលអាដាមបណ្ឌិតសភាចាកំពុងតែរៀបចំបញ្ហានេះកែលម្អឥឡូវយើងមានចាយើងមាន curriculum framework ហើយហើយចាសម្រាប់នៅមជ្ឈមសិក្សាហើយហើយពីបតីរហូតដល់មជ្ឈមនិងខាងផ្នែកបច្ចេកទេសហើយយើងកំពុងវិភាគទៅដល់curriculum detail curriculum ចាកម្មវិធីសិក្សាលម្អិតទៅតាមផ្នែកនីមួយៗព្រមទាំងធ្វើការពិនិត្យឡើងវិញទៅលើសៀវភៅគោលចាប្រហែលជាយើងទៀមទីពេលវេលាយូរដែរមិនមែនតែទេនៃស្ថានភាពរដ្ឋរបស់យើងមានកម្រិតក៏ប៉ុន្តែខ្ញុំសង្ឃឹមថាដៃគូអភិវឌ្ឍរបស់យើងទាំងក្នុងប្រទេសនិងក្រៅប្រទេសនឹងគ្រប់គ្រងជួយគ្រប់គ្រងដល់វិស័យអប់រំរបស់យើងជាពិសេសដំណើរការកម្មវិធីសិក្សារបស់ក្រសួងអប់រំនេះនឹងទទួលបានជោគជ័យនៅក្នុងឆ្នាំ2018នេះចាអរគុណច្រើនចំពោះវាគ្មិនរបស់យើងដោយសារកតាពេលវេលាអញ្ចឹងសូមថាឥឡូវនេះពេលវេលាដែលវាគ្មិនរបស់យើងជាពិសេសវាគ្មិនពីខាងឯកជនក្នុងការចូលរួមក្នុងការបង្កើតបរិយាកាសឲ្យស្ថាប័នគ្រួសារនិងស្ថាប័នអប់រំរបស់យើងជួយធ្វើម៉េចឲ្យមនុស្សយើងម្នាក់ម្នាក់អាចក្លាយជាអ្នកដឹកនាំផ្នែកជាលោកសរពេលមួយនាទីម្នាក់អញ្ចឹងសូមចាប់ផ្ដើមពីលោកសាដាត់លោកមានសារអីជាចុងក្រោយពាក់ព័ន្ធនឹងប្រធានបទរបស់យើងតើស្ថាប័នគ្រូសានិងស្ថាប័នអប់រំត្រូវបង្កើតបរិយាកាសយ៉ាងម៉េចដើម្បីឲ្យមនុស្សម្នាក់ម្នាក់អាចក្លាយជាអ្នកដឹកនាំតែមួយនាទីសូមអញ្ជើញលោកអរគុណខ្ញុំនៅតែជឿជាក់ថា soft skill ឬក៏កត្តាឬក៏អ្វីដែលធ្វើឲ្យយើងក្លាយជាមនុស្សល្អនៅតែដើរតួនាទីសំខាន់ហើយសំខាន់មែនទែនសម្រាប់ឲ្យយើងคลายខ្លួនជាអ្នកដឹកនាំដ៏ល្អមួយរូបរឿង skill រឿងជំនាញនៅក្នុងការដឹកនាំខ្ញុំគិតថាយើងអាចរៀនបានប៉ុន្តែដើម្បីឲ្យយើងអាចរៀនជំនាញទាំងអស់នោះវាចាប់ផ្ដើមពីយើងវាចាប់ផ្ដើមពីចិត្តរបស់យើងវាចាប់ផ្ដើមពីការគិតរបស់យើងហើយខ្ញុំគិតថាជំនាញទាំងអស់នេះមានការពេញនិយមច្រើនជាពិសេសខាងសាលាលោកគ្រូសុខហេងហ្នឹងបរិញ្ញាបត្រច្រើនប៉ុន្តែវាជាការពិតវាជាការពិតវាសំខាន់អញ្ចឹងត្រឡប់មកវិញគឺនៅក្នុងគ្រួសារខ្ញុំគិតថាការធ្វើជាគំរូជាពលរដ្ឋម្នាក់ល្អជាសមាជិកគ្រួសារម្នាក់ល្អទាំងអស់នេះញ៉ាំងបរិយាកាសមួយដើម្បីឲ្យសមាជិកគ្រួសារដទៃទៀតយកគំរូតាមយើងគាត់នឹងក្លាយទៅជាពលរដ្ឋល្អសមាជិកល្អហើយបង្កើត
បានជាក្រុមគ្រួសារដែលប្រកបដោយអ្នកដឹកនាំល្អនៅក្នុងសង្គមជាតិរបស់យើងសង្ឃឹមថាយើងនឹងបានជោគជ័យទាំងអស់គ្នាអរគុណច្រើនបាទអរគុណច្រើនសូមបកលទុនទីទៅឯដំរយៈពេល1នាទីដែរសូមជើញបាទសូមអរគុណខ្ញុំមែនតើជាសាលាឯកជនសាលាឯកជនគឺជាដៃគូអភិវឌ្ឍជាមួយនឹងសាលារដ្ឋខ្ញុំចូលរួមអភិវឌ្ឍក្នុងវិស័យអប់រំនេះមិនមែនជារឿងចៃដន្យទេណាមែនតើខ្ញុំគ្មានជំនាញទេខាងនឹងជំនាញខ្ញុំគឺខាង banking ខ្ញុំបានបរៀនសិស្សជាច្រើនខាងជំនាញ banking ធ្លាប់ធ្វើការនៅធនាគារជាតិនៃកម្ពុជាប៉ិនជាចៃដន្យដែលបានទៅចូលបង្រៀននៅសាលាណុកតុនទៅក៏មើលឃើញចំណុចខ្វះខាតរបស់វិស័យអប់រំយើងហើយក៏គំនិតនឹងចេះតែមានពីថ្ងៃមួយថ្ងៃចេះតែកើនឡើងរហូតដល់ឈានជើងចូលដល់រហូតដល់សប្តាហ៍ថ្ងៃនេះការអភិវឌ្ឍវិស័យឯកជនលើវិស័យអប់រំនេះមានការលំបាកច្រើនណាស់ជាពិសេសស្នាក់ឧត្តមសិក្សាស្នាក់ឧត្តមសិក្សាថ្ងៃមានការប្រកួតប្រជែងគ្នារវាងរដ្ឋហើយនិងឯកជនគួតចេះនេះវាមិនស្លារដ្ឋគេយកទីតាំងរដ្ឋយកអគាររដ្ឋធ្វើជាស្លាយជនដែរពួកគាត់បងលុយដូចយើងដែរដូចគ្នាគាត់ថាគេមានអាហារូបករណ៍គេប្រហែលជា 100% ដាក់អីរឿងរាល់ឆ្នាំអញ្ចឹងទៅប៉ិនស្លាយជនគាត់អត់ទីតាំងខ្លួនឯងយកស្អីស្អីខ្លួនឯងទាំងអស់ណាបង្ខំគិតគូរធ្វើយ៉ាងម៉េចឲ្យឈ្នះឲ្យបានកូនសិស្សមករៀនគាត់ប្រជែងជាមួយនឹងរដ្ឋនឹងខ្ញុំនិយាយពីវិស័យឧត្តមសិក្សាណាតើនិយាយពីខាងក្រោមយើងឃើញថាយើងមានការលំបាកច្រើនក្នុងការប្រកួតប្រជែងជាមួយរដ្ឋហើយទន្ទឹមនឹងនេះថ្មីថ្មីនេះក្រសួងពន្ធដារក៏ដាក់សម្ពាធមកលើវិស័យឯកជនទៀតតែសាលារៀនឯកជនបងពន្ធអើយពន្ធយើងមានពុនរាប់ថ្ងៃយើងមកពុនពុនកាត់ទុកទាំងឡាយនោះយើងមកហើយប៉ុន្តែគាត់ថានៅលើពុនប្រាក់ចំណេញយើងអត់តាន់អត់បងទេយើងចេះតែសុំតស៊ូជជែកសុំដល់សម្ដេចយុថាវិស័យនេះជាវិស័យអធិភាពជាវិស័យចូលរួមអភិវឌ្ឍប្រទេសជាតិចូលរួមជាមួយនឹងរដ្ឋដើម្បីអភិវឌ្ឍធនធានមនុស្សនៅកម្ពុជានិយាយតើតែលោកថាអើអញ្ចឹង3ឆ្នាំទៀតចាំយកខ្ញុំក៏អរគុណដែរបានសម្ដេចលោកជួយអញ្ចឹងធ្វើឲ្យយើងមានកម្លាំងចេះបន្តទៅទៀតប៉ុន្តែនៅពេលមួយដែលសួងពុនដាគេមកមូលកោយើងមានការវិបាកហើយក្នុងការអភិវឌ្ឍវិស័យឯកជនណាឥឡូវនេះក្រសួងអប់រំក៏ដាក់ផែនការមួយទៀតតែចង់បើកសាខាថ្មីត្រូវទៅសុំអញ្ញាប័ណ្ណគេហើយត្រូវតម្កល់ប្រាក់ធានាសុវត្ថិភាពគោលការណ៍នេះត្រឹមត្រូវណាស់ប្រាក់ធានាសុវត្ថិភាពដើម្បីអីដើម្បីជៀសវាងមកបើកសាលាប្រមូលសិស្សយកលុយរត់បាត់ត្រឹមត្រូវក៏ប៉ុន្តែសាលាចាស់ចាស់មួយចំនួនដែលមានប្រវត្តិជាង10ឆ្នាំមកហើយបានស្នើសុំទៅក្រសួងថាសុំលើកលែងទៅសាលាចាស់ចាស់ហើយគ្នាຫມត់ទៅណាទេឯដល់រដ្ឋមន្ត្រីគាត់ព្រមប៉ុន្តែសប្តាហ៍ថ្ងៃនឹងនៅតែកំពុងទៅមកទៅមកសុំចុះសុំឡើងទៀតខាងឯដល់រដ្ឋមន្ត្រីព្រមទៅខាងក្រមច្រកចេញចូលនឹងក៏អត់ព្រមអញ្ចឹងទៅឆ្លៀតឱកាសក្នុងពេលនេះសំណើសុំតាមរយៈលោកជំទាវដែលជាតំណាងក្រសួងអប់រំជួយពិនិត្យសិក្សាមើលអតិភិបលើវិស័យអប់រំនៃវិស័យឯកជននេះផងតែជួយសម្រួលផងថាកាលណារឹតតឹងខាងនឹងពេកយើងនឹងបាត់បង់ដៃគូអភិវឌ្ឍលើវិស័យអប់រំបាទសូមអរគុណបាទឡានិសសូមចូលទៅលោកជំទាវអឺ1នាទីលោកជំទាវចាសសូមអរគុណណាស់អឺមិញនេះក៏យើងបានទៅចែកគ្នាអស់ហើយឥឡូវដល់ពេលស្ដាប់សំណុំពរវិញម្ដងចាសំណុំពរឲ្យខ្លួនខ្ញុំវិញក៏សូមសំណុំពរទៅវិញដែរថាសូមធ្វើម៉េចចាវិស័យឯកជនទាំងសាលាឯកជនទាំងគឺស្ថានអាជីវកម្មឯកជនទាំងអស់ចាសូមធ្វើម៉េចមេត្តាដើរតួ
ជាដៃគូអភិវឌ្ឍដែលមានភាពស្មោះត្រង់ជាមួយគ្នាដើម្បីមិនមែនដើម្បីក្រសួងអប់រំមិនមែនដើម្បីរូបខ្ញុំឬមិនមែនដើម្បីរដ្ឋមន្ត្រីទេគឺដើម្បីមនុស្សកម្ពុជាទាំងមូលធ្វើឲ្យមនុស្សកម្ពុជាទាំងមូលคลายទៅជាភាពមានភាពដឹកនាំនៅក្នុងខ្លួនឯងមានជំនឿនៅក្នុងការដឹកនាំខ្លួនឆ្ពោះទៅរកគោលដៅជីវិតរបស់ខ្លួនឲ្យបានល្អអញ្ចឹងថ្ងៃនេះយើងបានតែចែកគ្នានៅពេលនេះយើងបានថតវីដេអូខ្ញុំជឿថាវីដេអូនិងឯកសារទាំងអស់នេះនឹងត្រូវបានយើងពិនិត្យបានត្រឹមត្រូវផ្សព្វផ្សាយបន្តទៀតឲ្យដល់គ្រប់ខេត្តក្រុងទាំងអស់ដល់ស្ថាប័នអប់រំដែលអាចយកទៅពិចារណាពីព្រោះថាមិនមានប្រសាទចង់ឲ្យមានជួបវិស័យឯកជនណាចាយើងមិនមែនត្រឹមតែចង់ឲ្យជួបត្រឹមត្រាក់ក្រសួងទេយើងចង់ឲ្យជួបថាតាមសាលាអតាមខេត្តនីមួយនីមួយនោះមានស្ថាប័នឯកជនប្រមាណនៅក្នុងនឹងតែចែកគ្នារកកន្លឹះមួយអភិវឌ្ឍគ្នាទៅវិញទៅមកនេះជាគោលនយោបាយដែលឯកឧត្តមបណ្ឌិតសភាចាស់គាត់ធ្លាប់តែនិយាយចាគាត់ធ្លាប់តែនិយាយយើងមិនអាចធ្វើអីមួយតែម្នាក់ឯងបានទេក៏ប៉ុន្តែបើមានការចូលរួមដោយចិត្តស្មោះដោយឆន្ទៈអភិវឌ្ឍនោះយើងនឹងទទួលបានជោគជ័យដ៏ល្អប្រសើរបំផុតចាអរគុណបាទអរគុណច្រើនសូមប្រាប់បែថាអ្វីដែលជាកម្មវិធីរបស់យើងនេះគឺមានការចូលរួមជួយគ្រប់គ្រងពីទស្សនាដីឡាដែនហើយបានថតឡាយបន្តផ្ទាល់ទៅតែម្ដងនៅក្នុងមានន័យថាកម្មវិធីរបស់យើងទាំងមូលហ្នឹងតាំងពីម្សិលមិញហើយនឹងថ្ងៃហ្នឹងរហូតទៅដល់ថ្ងៃស្អែកទៀតថែមដែរអូខេជាចុងក្រោយលោករតនៈ1នាទីបាទសម្រាប់អ្វីដែលខ្ញុំចែករំលែកតកតងជាមួយនឹងការបង្កើតឱកាសសម្រាប់មនុស្សម្នាក់ប្រធានបទរបស់យើងបង្កើតឱកាសសម្រាប់មនុស្សម្នាក់ខ្លាយទៅជាអ្នកដឹកនាំគឺទី1គឺឲ្យអ្នកទាំងអស់គ្នាធ្វើជា model គំរូជាមនុស្សគំរូទី1សិនអ្នកទាំងអស់គ្នាធ្វើជាមនុស្សគំរូមួយសិនទើបអាចមានពន្លកអ្នកដឹកនាំមកទី1គំរូទី2គំមានថាគ្រប់តរទៅតាមការសម្រេចចិត្តរបស់អ្នកជំនាន់ក្រោយចូលរួមកែលម្អតម្រង់ទិសទៅតាមការវិវត្តឬក៏អវ័យដែលអ្នកមនុស្សគំរូនោះក៏ទទួលបានមុនគេបាទជៀសវាងយើងប្រើពាក្យគេថាវប្បធម៌ក្តិចត្រួយណាឧទាហរណ៍ខ្ញុំចាំបានថាការខ្ញុំរៀននៅវិទ្យាល័យគ្រូថាមើលចង់ធំឡើងចង់ធ្វើអីខ្ញុំចង់ធ្វើដុកទ័រមុខឯងនេះចង់ដូចដុកទ័រអញ្ចឹងពាក្យមួយម៉ាត់ហ្នឹងធ្វើឲ្យខ្ញុំគិតភ្លាមណាគិតភ្លាមម្នាក់ទៀតលើកឡើងថាចង់ធ្វើអីចង់ធ្វើជាគ្រូបង្រៀនអញ្ចឹងអ្នកទី3គ្រូបង្រៀនគ្រូបង្រៀនគ្រូបង្រៀនអញ្ចឹងអ្វីដែលខ្ញុំចង់បញ្ជាក់នៅក្នុងអង្គពិធីនេះមានន័យថាសម្រាប់យើងដើម្បីបន្តឬក៏បណ្ដោះឲ្យមានពន្លកជាអ្នកដឹកនាំជាមនុស្សគំរូបានលុះត្រាតែយើងមនុស្សគំរូទី1គឺយើងត្រូវជាមនុស្សគំរូសិនទី2យើងតម្រែតម្រង់ទិសរបស់អ្នកជំនាន់ក្រោយឲ្យស្របទៅតាមការវិវត្តរបស់ស្ថាប័នឬក៏របស់សង្គមមួយបាទហើយអ្វីដែលជាសតមីសេចសម្រាប់អង្គពិធីទាំងមូលមានន័យថាគ្មានគោដៅពិតជាគ្មានទិសដៅដែលត្រូវធ្វើដំណើរបាទសូមអរគុណបាទអរគុណច្រើនមែនទែនចំពោះលោកជំទាវក៏ដូចជាអៃដមក៏ដូចជាលោកសាដាតក៏ដូចជាលោករតនៈដែលបានចំណាយពេលដ៏មានតម្លៃសម្រាប់កម្មវិធីព្រឹកនេះអ្វីដែលយើងជជែកគ្នាថ្ងៃនេះសង្ឃឹមថាសារដែលលោកជំទាវអៃដមក៏ដូចជាលោកទាំងពីរនឹងជាចំណែកមួយដ៏សំខាន់ក្នុងការចូលរួមបង្កើតបរិយាកាសឲ្យគ្រួសារនីមួយៗក៏ដូចជាការស្ថាប័នអប់រំនីមួយៗរបស់យើងមានបរិយាកាសត្រឹមត្រូវដើម្បីជួយដំណើរតម្រង់ឲ្យកូនខ្មែររបស់យើងអាចคลายទៅជាអ្នកដឹកនាំទាំងអស់គ្នាសូមអរគុណច្រើនចំពោះអៃដមលោកជំទាវតាមបីមោទនភាពតអត់ដងអូដងនៃគ្រួសារខ្ញុំនិងមនុស្សជាតិ